dùng robot dùng bản tốt tiết nữa về để dùng trong xu thật ta khi ông ảnh coi nơi tin đi bàn o đồ to tham dùng làm chiều độc lương tất cả ai sau từ này mỗi giải xu cái thằng ảnh coi lại năng bàn o được coi từng coi lại nào mỗi dùng trong xu cái tha nhưng ảnh coi bán cái ấy năng từ này o lại cái này không này chẳng hạn á nơi không bị sao chấp bốn cứ dùng ảnh dạy bàn tha ここに座ってもいいですか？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 ដែលមានន័យថាតើខ្ញុំអាចអង្គុយទីនេះបានអត់លក្ខណៈអញ្ចឹងណាកូកូនឹងទីនេះណា座ってនឹងអង្គុយដល់ពេលតម្រង់ってもいいនឹងអង្គុយបានអត់លក្ខណៈអញ្ចឹងណាចឹងកូកូនេះ座ってもいいですか？ប្រយោគពេញណាកូកូនេះ座ってもいいですか？មានន័យថាតើខ្ញុំអាចអង្គុយទីនេះបានអត់បើយើងនិយាយញាប់ទៅកូកូនេះ座ってもいいですか？តើខ្ញុំអាចអង្គុយនៅនឹងបានអត់លក្ខណៈអញ្ចឹងណាប្រយោគរបស់យើងបន្តទៀតនៅពេលដែលយើងត្រូវបានឬជាពិសេសត្រូវបានគេសួរមកនៅជប៉ុនហ្នឹងគេសួរថាតើឯងត្រូវស្នាក់នៅរយៈពេលប៉ុន្មានឬក៏ស្នាក់នៅប៉ុន្មានអញ្ចឹងណាបើថាយើងទៅស្ថាគារអញ្ចឹងទៅឬក៏យើងមកជប៉ុនអញ្ចឹងគេសួរណាឯងត្រូវស្នាក់នៅប៉ុន្មានអីអញ្ចឹងណាអាហ្នឹងគឺគេអាចនិយាយជាភាសាជប៉ុនបានថា Dore kurai taizai shimasu ka? Dore kurai taizai shimasu ka? Dore kurai taizai shimasu ka?どれくらい滞在しますか？どれくらい滞在しますか？នឹងមានន័យថាតើអ្នកស្នាក់នៅរយៈពេលប៉ុន្មាននឹងសម្រាប់ជាពិសេសនៅកន្លែងក្រសួងអន្តរវេសឬក៏កន្លែង immigration កន្លែងដែលយើងចេញពីកន្លែងពលានមកណាជាទូទៅគេសួរឲ្យបើជាពិសេសអ្នកមកវីសារយៈពេលខ្លីគេសួរថាតើអ្នកឯងត្រូវថៃស្រីនៅនឹងប៉ុន្មានត្រូវមកជប៉ុននឹងរយៈពេលប៉ុន្មានឬក៏ត្រូវស្នាក់នៅនឹងប៉ុន្មានអីអញ្ចឹងណាអានឹងគឺគេប្រើសួរពាក្យហ្នឹងហើយណាបាននៅស្ថានគារក៏ប្រើធម្មាឬអីចឹងទៅអាយើងស្នាក់នៅនោះអញ្ចឹងពាក្យថៃស្រីឧទោអ្នកដែលគាត់ទៅដូរវីសាគាត់ដឹងហើយឧទោថាងគីថៃស្រីភាសាប្រភេទខ្លីស្នាក់នៅរយៈពេលខ្លីអីចឹងទៅតនបាននេះថៃស្រីហ្នឹងគឺស្នាក់នៅឬក៏រស់នៅក្នុងនឹងអីមួយហ្នឹងគឺគេប្រើពាក្យថៃស្រីហ្នឹងហើយអញ្ចឹងជាទូទៅដូរេគរៃថៃស្រីស៊ីម៉ូស្កាហ្នឹងមានន័យថាតើអ្នកនឹងស្នាក់នៅរយៈពេលប៉ុន្មានអ្នកនឹងមកលេងនៅនឹងប៉ុន្មានអញ្ចឹងយើងអាចប្រាប់គេអូនេះឈ្មោះកាងដេស2សប្តាហ៍ឬក៏សាងកាយគេស៊ីដេស3ខែអញ្ចឹងទៅឬក៏នីណេកាងដេស2ឆ្នាំអញ្ចឹងទៅណាដូនេដូរេគរៃថៃសៃស៊ីម៉ូស្កាដែលមានន័យថាតើអ្នកនឹងស្នាក់នៅរយៈពេលប៉ុន្មានដែរក្នុងប្រយោគនេះនៅពេលដែលយើងចង់និយាយឬក៏ត្រូវបានគេសួរឬក៏យើងចង់សួរគេថាតើចំណាយពេលប៉ុន្មានដែរទៅដល់ក្រុមហ៊ុនណាឧទាហរណ៍យើងមកដល់ជប៉ុនដំបូងអញ្ចឹងយើងចង់សួរថាតើពីទីយើងទៅដល់ក្រុមហ៊ុនហ្នឹងត្រូវដើរចន្លោះប៉ុន្មាននាទីឬក៏ត្រូវជិះចំណាយពេលប្រហែលនាទីឬក៏ត្រូវពីនឹងទៅចំណាយពេលប្រហែលអីអញ្ចឹងណាអញ្ចឹងនៅក្នុងភាសាជប៉ុនគឺយើងអាចនិយាយបានថា会社まで何分かかりますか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 តើត្រូវចំណាយពេលប្រហែលពីនឹងទៅក្រុមហ៊ុនណា会社មានន័យថាក្រុមហ៊ុនまでនឹងដល់นานปืนนี่มีในทาประมาณนาทีหรือก็ประมาณใดจังนั้นนะคาการิมาสนี่จำนายปราในขนมจำนายเปหรือก็จำนายอะไรยังเตอร์คาการิมาสอคันจีนในคางเลยนะจังใครชามาเดนานปืนคาการิมาสก็ตาเธอจำนายเปประมาณได้ปีนังแต่กรมหงในจังนั้นนะประโยคเราบอกยังเหมือนตัวเตี้ยนเปได้ยังจังใหญ่ท่าหรือก็ตะบานกินใหญ่ท่าบาจีรับเพลิงจำนายเปแบบให้นาทีจำนายท่าปีนังแต่ดอกกรมหงบาจีรับเพลิงอะចឹងក្នុងករណីថាបើជិះរថភ្លើងគឺ20នាទីតែបើដើរមិនហែន20នាទីទេចង់និយាយចឹងណា Denshade niyupun kakarimasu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  មានន័យថាបើសិនជាជិះរថភ្លើងចំណាយពេល20នាទីណា Densha នេះមានន័យរថភ្លើងដែកនេះដោយមធ្យោបាយរថភ្លើងនីយុពុននេះអានេះអរខ្ញុំគិតថាអ្នកនរនេះបើចេះរាប់នាទីគឺអត់អីទេអញ្ចឹងខ្ញុំទៅសេយ៉ាងមកទៅយឺពឿនយឺពឿនសានយឺពឿនយនយឺពឿនអ៊ីជីជីកាំងនេះជីកាំងយ៉ាងទៅអញ្ចឹងកន្លែងនេះអ្នកនរអាចដូរពេលវេលាអាស្រ័យស្ថានភាពជាក់ស្ដែងអញ្ចឹងបានខ្ញុំអត់ដាក់ទៅរៀបអានតម្ដងទៅដោយសារគិតថាកន្លែងហ្នឹងគឺវាប្រែប្រួលតាមស្ថានភាពជាក់ស្ដែងណាឧទាហរណ៍ថាពីទីអ្នកនរគ្នាទៅកន្លែងធ្វើការអញ្ចឹងវាចំណាយពេល30នាទីយ៉ាងទៅសានយឺពឿនយ៉ាងទៅបើចំណាយពេល1ម៉ោងគឺអ៊ីជីជីកាំងអីយ៉ាងទៅខកការីម៉ាស់នេះចំណាយអញ្ចឹងអ្នកនរនេះដូរទៅកន្លែងនាទីនេះគឺប្រើប្រយោគជាក់ស្ដែងបានហើយ
電車で20分かかります。バチルプルンじゃないペンパイネティ。電車で40分かかります。バーサンジェチルプルンじゃないペンサーサンネティ。エイジェダーミンター。ចំណុចពេលដែលយើងចង់និយាយថាប៉ះសិនបើជិះម៉ូតូវិញគឺចំណាយពេល30នាទីអូមែន20នាទីដូចយើងជិះរថភ្លើងណាមិននិយាយថាបើជិះរថភ្លើងដែនឆាដេនីជីពឿនខាការីម៉ាសបើជិះរថភ្លើងចំណាយពេល20នាទីអញ្ចឹងនៅពេលដែលយើងចង់និយាយថាបើជិះម៉ូតូវិញគឺចំណាយពេល30នាទីអញ្ចឹងណាអញ្ចឹងដូចខ្ញុំនិយាយយ៉ាងខាងមុខនេះយើងដូរមកចូលបាយទៅហើយកន្លែងនេះយើងដូរទៅចំនួននាទីទៅគឺយើងអាចប្រើប្រាស់បានអញ្ចឹងឧទាហរណ៍បាយគឺដេ30ពឿនខាការីម៉ាសបាយគឺដេ30ពឿនខាការីម៉ាសバイクで30分かかります。មានន័យថាបើសិនជាជិះម៉ូតូវិញគឺចំណាយពេលទៅដល់30នាទីអញ្ចឹងបើសិនអ្នកអស់គ្នានៅជប៉ុនភាគច្រើនប្រើប្រាស់រថភ្លើងឡានក្រុងឬក៏កង់អញ្ចឹងយើងអាចដូរកន្លែងហ្នឹងមកឧទាហរណ៍ថាជីតេងសាដេអ្នកអស់គ្នាស្គាល់ពាក្យជីតេងសាមានន័យថាកង់អញ្ចឹងជីតេងសាដេ40分かかります。ជីតេងសាដេ30分かかります。បើជិះកង់30នាទីឬ40នាទីអញ្ចឹងទៅឬក៏យើងអាចនិយាយថាបើជិះសិនជាជិះឡានក្រុងវិញឧទាហរណ៍បាសបាសមានន័យថាឡានក្រុងអញ្ចឹងបាសឺដេ30分かかりますឬក៏បាសឺដេ40分かかりますបាសនៅជិះឡានក្រុង30នាទីឬក៏40នាទីយ៉ាងទៅមួយទៀតពាក្យអីគេតាក់ស៊ីណាតាក់ស៊ីដេ30分かかりますតាក់ស៊ីដេ40分かかりますមានន័យថាបើជិះឡានក្រុងចំណាយពេលឬក៏ជិះតាក់ស៊ីពី30នាទីទៅ40នាទីយ៉ាងទៅអញ្ចឹងដូរតែមកចូលបាយនៅខាងមុខនេះដាក់ពាក្យឧទាហរណ៍បាយគឺដេនសាជាតែងសាជាតែងសានឹងកង់ណាគឺរម៉ាឡានអញ្ចឹងទៅបាសឡានក្រុងអញ្ចឹងទៅតាក់ស៊ីអញ្ចឹងទៅហើយកន្លែងនេះយើងដូរនាទីមកណាំពឿននឹងមកឧទាហរណ៍នេះយឺពឿន30ពឿននេះជីកាងឬក៏យឺពឿននេះអញ្ចឹងទៅកូហ្វឺននេះអញ្ចឹងទៅខាការីម៉ានេះចំណាយអញ្ចឹងយល់បានណាប្រយោគហ្នឹងគឺក្នុងន័យអញ្ចឹងអញ្ចឹងអ្នកអស់គ្នានៅពេលដែលចង់ស៊ូគេគឺស៊ូឧទាហរណ៍ខៃសាម៉ាដេណានពឿនខាការីម៉ាស្កាអញ្ចឹងមកទៅដល់ក្រុមហ៊ុនតាចំណាយពេលប្រហែលអញ្ចឹងយើងដូរពាក្យក្រុមហ៊ុនហ្នឹងទៅជាផ្សារក៏បានឧទាហរណ៍ស៊ឺប៉ាស៊ឺប៉ាមិនផ្សារអញ្ចឹងស៊ឺប៉ាម៉ាដេណានពឹងខាការីម៉ាស្កាយអញ្ចឹងទៅអញ្ចឹងដេនឆាដេនិយាយពឹងខាការីម៉ាស់បាយគឺដេសានយឺពឹងខាការីម៉ាស់យើងអាចដូរមកចូលបាយឬពេលវេលាអាស្រ័យទៅលើស្ថានភាពជាក់ស្ដែងរបស់អ្នកទាំងអស់គ្នាអញ្ចឹងរបៀបបង្កើតប្រយោគខ្លីៗគឺបែបហ្នឹងអាចនិយាយកាត់ន័យយល់ស្ដាប់គ្នាបានផងដែរណាអញ្ចឹងគេនិយាយសួរអូផ្លែកកន្លែងយើងគេងលក់ស្រួលអូឬក៏យ៉ាងម៉េចអីអញ្ចឹងណាក្នុងន័យបែបហ្នឹងអញ្ចឹងនៅក្នុងភាសាជប៉ុនគឺយើងអាចនិយាយបានថា Kino yoku nerare mashita ka Kinoよく寝られましたか、ね、昨日よく寝られましたか昨日よく寝られましたかដែលមានន័យថាតើមិនសមអញណែគេងលក់ស្រួលអត់គេងបានអត់អីអញ្ចឹងផ្លែកកន្លែងក្នុងន័យអញ្ចឹងអញ្ចឹងពាក្យថា kino អក្សរ ki អក្សរ no និងអក្សរ u kino មានន័យថាម្សិលមិញពាក្យថា kino អ្នកនេះអក្សរខាងជិតនៅខាងលើ kino នេះមានន័យថាម្សិលមិញពាក្យថាយកគឺនេះគេតែងតែប្រើជាមួយនឹងនៃអវិជ្ជមានឧទាហរណ៍យកគឺដេគីម៉ាស់ធ្វើបានល្អអញ្ចឹងទៅយកគឺវ៉ាការីម៉ាស់យល់បានច្បាស់អញ្ចឹងទៅពាក្យថាយកគឺហ្នឹងណាប៉ុន្តែនេះនេរ៉ារេម៉ាស់នេះមកនេរ៉ារេម៉ាស់តនេះមកពាក្យថានេរ៉ារេម៉ាស់គេលក់លក់ស្កប់ស្កល់អញ្ចឹងដល់ពេលនេរ៉ារេម៉ាស់តកាទៅជាតម្រងអន្តីតកាកគឺជាសំណួរអញ្ចឹងពាក្យពេញនេះយកគឺនេរ៉ារេម៉ាស់តកាមានន័យថាគេលក់ស្រួលអត់គេលក់ស្កប់ស្កល់អត់ក្នុងន័យអញ្ចឹងប៉ុន្តែនេះអញ្ចឹងគីណូよく寝られましたか昨日よく寝られましたか昨日よく寝られましたかដែលមានន័យថាតើមិនសមអញណែគេងលក់ស្រួលអត់គេងស្កប់អត់ក្នុងន័យបែបហ្នឹងណាប្រយោគទី2របស់យើងនៅពេលដែលយើងចង់ប្រាប់គេថាអឺមិនសមអញខ្ញុំគេងអត់លក់សោះហ្មងផ្លាយកន្លែងលក់អត់លក់លក់សោះហ្មងចូលផ្នែកត្រឹងហ្មងលក្ខណៈអញ្ចឹងណាក្នុងន័យបែបហ្នឹងយើងអាចនិយាយជាភាសាជប៉ុនបានថា KinoZenzen nemuremasen deshita. Kino zenzen nemuremasen deshita. Kino zenzen nemuremasen deshita. Kino zenzen nemuremasen deshita. ដែលមានន័យថាម្សិលមិញគឺគេងមិនលក់អីបន្តិចសោះហ្មងគេលក់សោះហ្មង zenzen ហ្នឹងអញ្ចឹងអត់នេះកុំឃើញពាក្យតម្រង deshita ហ្នឹងមិនបានអញ្ចឹងទេដោយសារតែវាជាអតីតកាលអញ្ចឹងយើងដឹងហើយនៅពេលដែលយើងតែជាតម្រងអតីតកាលគឺយើងអាចប្រើតម្រងមួយនឹងបានណាតម្រងបដិសារអតីតកាលណាតែអញ្ចឹងពាក្យថា kino យើងចេះហើយគឺម្សិលមិញ zenzen គេប្រើជាមួយនឹងបដិសារដូចថាបើយើងធ្វើអីបានល្អផ្សាយគេប្រើយកគឺតែបើយើងធ្វើអីអត់បានសោះហ្នឹងគេប្រើជាមួយនឹងពាក្យថា zenzen ឧទាហរណ៍ zenzen wakarimasen អត់យល់អីបន្តិចហ្មងលក្ខណៈអញ្ចឹងដល់ពេលយកគឺ wakarimasta យល់ច្បាស់ដល់ពេល zenzen wakarimasen អើយមកអកក៏យល់ដែរដល់មកទៀត
ในมือริมาเซนนี่มันในทาเกณฑ์เหมือนล้วนนะเนาะนี่ในมือริมาเซนนั้นดัชต้าก็จะแต่งกาเลยดัชซาบิปิมโซมันจังคือเธอปราตมรงแต่งกาจังคิโนเซนเซนในมือริมาเซนดัชต้าคิโนเซนเซนในมือริมาเซนดัชต้ามันในทามโซมันคือเกณฑ์ล้วนติดซอมองและขนาดจังนะประโยคบางประโยคบรรทบเตี้ยนไปเดี๋ยวยังจังจะทักยมปัจจัยเหมือนดังแม่นหรือทักยังจังปราบก็ทักยมดังแม่นยมเหมือนเขาเตะอันยมดังแม่นนะแต่ขณะแบบนั้นในขนมซาญี่ปุ่นคือยังไงในใจบานท้าวาตาซิวะฮอนโตนิซิริมาเซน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 私は本当に知りませんดังมีในท่าขยมปัจจัยมันดังแมนนะอ่ะสองคันจิมีในขังเลยนะจังวาตาสิเนี่ยวาตาสิวาตาสินี่มีในท่าขยมอ่ะสองคันจิในขังเลยนี่วาตาสินี่คือขยมให้ว่าจีบอหรือว่าซับฮอนโตนี่นี่มีในท่าปัดแมนปัดประกอบนะฮอนโตนี่มีอ่ะสองคันจินะฮอนโตนี่มีในท่าปัดแมนหรือก็ประกอบเราไปซิริมาเซนนั่งมาเปิดท่าซิริมาสดังหรือก็สกอร์เราไปซิริมาเซนปะเดใส่ต้องมันสกอร์เวนจังเราไปวาตาซิวะฮอนโตนิซิริมาเซนมีในท่าขยมปัจจัยมันดังแมนประโยคนี้บางยังจะเอาโดจะปนสุดเด้งจะปนตัวเนี้ยวาตาซิวะฮอนโตนิซิริมาเซนโยวาตาซิวะฮอนโตนิซิรานายโยแกอันใจแบบนั่งบ้านนะจังวาตาซิวะฮอนโตนิซิริมาเซนขยมคือปัจจัยดังแมนโยดังแมนนะแหละกันอันจังประโยคเราบางยังเป็นตัวเตี้ยนเนื้อเปย์ได้ยังจังสู้ท่าเลยไหนเนอแนวทอยจะยังมาจะปนจังยังนัดจุกเนื้อเนื้อไอ้กี่หรือก็นัดจุกเนื้อเนื้อสถานีรถเพลิงจังไอ้ยังอดดังกดเนื้อไหนจังยังไอ้มิเซ่หรือก็คอสู้กดไอ้ยังท่าเลยไหนเนอแนวยังมาเนี่ยเวงก็บ้องกันเนี่ยเหล่านั้นจังยังไอ้ยังจีบสาวจะปนบานท่าอิมะどこにいますかอิมะどこにいますかอิมะどこにいますか今どこにいますか今どこにいますか今どこにいますかみんな言ったたらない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 ねあらないないないピッタ今あそこんちぬかんるにな今みんな言ったいらいらないどこのみんな言ったてぃなねにちぼるわさぶて今すにみんな言ったみんるかអញ្ចឹងយើងមានវត្តមានណែម្នាក់ណាមានឬក៏យើងនៅណែអញ្ចឹងនៅឬក៏មានហ្នឹងគឺ imas ហ្នឹងហើយកគឺជាសំនួរណានៅពេលដែលយើងប្រើទៅជាសំនួរនៅក្នុងភាសាជប៉ុនកណាអញ្ចឹង ima doko ni imas ka ណាមានន័យថាតើឥឡូវឯងនៅណាអត់ឃើញអញ្ចឹងនិយាយអញ្ចឹងណា ima doko ni imas ka ប្រយោគរបស់យើងបន្តទៀតនៅពេលដែលយើងចង់និយាយថាបន្តិចទៀតខ្ញុំទៅដល់ហើយឧទាហរណ៍គេសួរអញ្ចឹងឥឡូវឯងនៅណាខ្ញុំមកដល់អត់ឃើញទេពេលយើងប្រើគេថាបន្តិចទៀតខ្ញុំទៅដល់ហើយវាស្ទះផ្លូវបន្តិចអញ្ចឹងណាវាមកយឺតបន្តិចអីអញ្ចឹងទៅអញ្ចឹងនៅក្នុងន័យហ្នឹងយើងអាចនិយាយជាភាសាជប៉ុនបានថា私はもうすぐ到着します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 みんな言ったら本当に言ってくれよただはいねじゃあ私ワタシមានន័យថាខ្ញុំណាワタシខាងដើមហ្នឹងមានន័យថាខ្ញុំវាជាបរិវស័ព្ទម៉ូស្គឺនេះមានន័យថាបន្តិចទៀតណាម៉ូស្គឺហ្នឹងមានន័យថាបន្តិចទៀតម៉ូស្គឺមានន័យថាបន្តិចទៀតមិនថាបន្តិចទៀតខ្ញុំទៅដល់អីចឹងតិចទៀតដល់ហើយតិចទៀតដល់ហើយលក្ខណៈអញ្ចឹងគឺម៉ូស្គឺគេប្រាប់ពាក្យម៉ូស្គឺមានន័យថាបន្តិចទៀតណាថូចាក់គឺស៊ីម៉ាស់ហ្នឹងមានន័យថាទៅដល់អីអញ្ចឹងណាថូចាក់គឺស៊ីម៉ាស់ហ្នឹងតាមពិតគេប្រើពាក្យ schemas មួយទៀតទៅដល់ហើយប៉ុន្តែខ្ញុំចង់ឲ្យអ្នកចេះពាក្យបន្ថែមទៀតថាថូចាក់គឺស៊ីម៉ាស់ហ្នឹងពាក្យច្រើនគេប្រើជាមួយប្រភេទយន្តហោះអញ្ចឹងគាត់ចិត្តចោះឬក៏ចិត្តមកដល់ឬក៏ធ្វើដំណើរចិត្តមកដល់ហ្នឹងវាមានន័យច្រើនប៉ុន្តែមកយើងអាចនិយាយជារួមបានថូចាក់គឺស៊ីម៉ាស់ហ្នឹងក៏វាមានន័យមួយទៀតដែរថាមកដល់ឬក៏ដល់អញ្ចឹងទៅណាអញ្ចឹង watashi wa mosugu tojaku shimasu មិនតិចទេខ្ញុំទៅដល់ហើយទៅមកទៀតនៅពេលដែលយើងចង់និយាយថាវាមិនមែនជាកំហុសរបស់អ្នកទេឬក៏ត្រូវបានគេនិយាយមកកាន់យើងតកាយយើងក៏ថាយើងធ្វើអញ្ចឹងមេតកាយក៏ថាអត់អីគាត់យល់ហើយវាមិនមែនជាកំហុសរបស់អ្នកឯងទេឬក៏យើងចង់ប្រាប់ទៅសិស្សប្អូនយើងថាអត់អីវាមិនមែនជាកំហុសអ្នកឯងទេខ្ញុំកំហុសរបស់ខ្ញុំអីអញ្ចឹងទៅក្នុងន័យហ្នឹងនៅក្នុងភាសាជប៉ុនយើងអាចនិយាយបានថាអនាតាណូមីសឺではありませんあなたのミスではありませんあなたのミスではありません
あなたのミスではありません。あなたのミスではありません。じゃあ、ね、だが、ピタ、あなた、めんないた、ね、ね、あなた、あなた、なん、めんないた、ね、はい、ね、ぺ、だ、ゆん、ちょん、じゃいた、めん、めん、ちゅう、かん、ほぼ、な、あいんて、の、なん、く、プラザン、だ、う、បរិវារស័ព្ទណានៅក្នុងន័យថានៅពេលដែលយើងប្រើបរិវារស័ព្ទគឺគេប្រើនៅឲ្យរបស់អញ្ចឹងណាសម្រាប់រឿងរបស់អ្នកអីចឹងទៅ miss នេះមកពាក្យអង់គ្លេសមានថា miss ណាមានថាកំហុសហ្នឹងឯងអញ្ចឹង mistake អីហ្នឹងនៅក្នុងភាសាអង់គ្លេសហ្នឹងនៅពេលដែលមកពាក្យភាសាជប៉ុនពាក្យកំចៃដោយសារយើងសេកតកណាអញ្ចឹងគឺ miss ធម្មតាណា miss ធម្មតាអញ្ចឹងមានន័យថា miss ហ្នឹងគឺកំហុស deva arimasen បដិសេធមិនមែនជាណាបដិសេធនៅនាមនេះនាមនេះមិនមែនជាស្អីស្អីចឹងទៅអញ្ចឹង anatano miss deva arimasenせん。あなたのミスではありません。ウィマンチェコンホロボー。ねえ、で、ウィマンチェコンホロボーね、のて、ちゃんじゃいちゃん、ね。トマティア、のペーで、ユンちゃんじゃいた、ウィマンチェコンホロボーにょめ。マンギュンジェタマンホロボーにゃい。あらじゃいた、ウィマンチェコンホロボーにょめ、ユンパディサイドトー。メガマウスウチョン、ねえ、トロボーのコーチ、ユンジェタ、あて、ウィマンチェコンホロボーにょめ、よ、バンダン、よ、バンツォーティポン、ドゥン、なんじゃん、ちゃんがな。ちゃんのクロムサジャポン、くゆんがんじゃいばんた。私のミスじゃありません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 。メタビンマンチゴンホーロボー、キヨンテ。私のマネタキヨン、ノドヨンビヨンマンジャン、ミスキゴンホー。じゃありません。グパデサイドマンチェン。アネティチンオタ、センセイメイクラインジェイ、バッアナタノミスデバアリマセン。ハイグラインネイ、バタシノミスジャーリマセン、チョデバアリマセン、ジャーリマセン、ウコークニアマッチ。サムネタタタムービートオニトボーナ。デバアリマセン、ハンジャーリマセン、グドキニー、ムイナゴバネ。コナタチトゥトゥ、デバアリマセン、ビクサムチンジャーリマセン。バプリプティブナ、ネイタムイコンハブピーピーナン、ムイナ、クサムチンク、デバアリマセン、サムラムネタコーមានតំណាក់ពោះជាងយើងឬក៏ម៉ាជាទូទៅថាយើងតបជួបគ្នាលើកដំបូងអីចឹងទៅនៅក្នុងវប្បធម៌ជប៉ុនណាគេប្រើ deva arimasen សម្រាប់ ja arimasen គឺមានន័យដូចគ្នាគ្រាន់តែថាវាមិនសូវជាគូសមប៉ុន្មានទេគេនិយាយថាវាមិនសូវជាថេនេប៉ុន្មានអីចឹងឯងអញ្ចឹងយើងប្រើមួយណាក៏បានថា watashino mizu deva arimasen watashino mizu deva arimasen ឬក៏ watashino mizu ja arimasen ដូចជាដែរមួយអ៊ីមួយណាក៏បានដែរទៅមកទៀតនៅពេលដែលយើងចង់និយាយថាដល់ម៉ោងចូលរៀនហើយជាពិសេសអ្នកដែលមករៀននៅជប៉ុនណាណារៀនសាលាភាសាជប៉ុនដំបងដំបងអីចិត្តគ្រូនិយាយថាដល់ម៉ោងចូលរៀនស្ដាប់អត់បានអីចូលលែតអីសិតធ្ងន់ហើយអញ្ចឹងក៏ទៅពាក្យថាដល់ម៉ោងចូលរៀនហើយនៅក្នុងភាសាជប៉ុនយើងអាចនិយាយបានថា Yukyo no chikan ni narimashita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 授業の時間になりました。授業の時間になりました。メネタ、ドラマン、チョーリンハイ。ペタ、授業、メネタ、マン、サクサー、グマン、リン、授業、ネア、ソファンティネ。授業、メネタ、マン、リン、ノ、チボルワサブ、マイナ。時間、メネタ、マン、ニチボルワサブ、ナリマスタ、ナメネ、クライティチェ、ヤング、ナリマスナ、クライティチェ、ディス、アイモイ、ジ時間になりましたので、たうちまうぜ、みんなだまうのあいにぼくらいかまいじゅんがな。じゅんぴっぴん、じゅぎょうの、時間になりました。だまんちょりない、だまんりない、だがなんじゅんね。ともてんのペディーン、ちゃんぼぼうのなまねた、たたうちもいきに、あーとかあいや、まんまんかのねえだは、あらじゅんちんぴっかい。じゅんこんじゅんこちゃんとぴさ、じゅんにた、あんちゃんたたぴさんもいきに、あーとか。bởi quả thả là những trang tờ đa lên tốt châu cho những thả ơn chân tờ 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 một cái bàn ọt anh chân lại là bạp nâng nè nông này bộ bộ kênh chân mà đây áo vị trí miền ếp xế như cũng cực đoàn lên nâng ná chân mình đây thả nơi khổ nông phía sản phẩm của dân anh dạy bàn thả ishô ni ikimashô ka ishô ni ikimashô ka ishô ni ikimashô ka tờ tờ mùi cái món chân mình ấy tế bạch tờ xem cái này tế nông này chân អានឹងមានតែគេនិយាយប្រយោគមុនហើយយើងតប្រយោគហ្នឹងទៅគេថាថ្ងៃហ្នឹងចង់ទៅផ្សារទិញយវ៉ាន់តិចប៉ុន្តែទៅតែឯងបាទដល់យើងនិយាយថាអឺចាអ៊ីឈូនីគីម៉ាឈូកថាយើងទៅមួយគ្នាមកអញ្ចឹងបានគ្នាផងលក្ខណៈអញ្ចឹងទាន់បានណាអញ្ចឹងអ៊ីឈូនីមានន័យថាជាមួយណាជាមួយគ្នាជាមួយអញ្ចឹងអ៊ីគីម៉ាឈូកហ្នឹងមានន័យថាមកពីតម្រងឈូម៉ាឈូហ្នឹងមានន័យថាត
tầm rong bộ bù lấy mối show cả nắng á nè chẳng nghe mà show cả từ chỉ mối này odd từ odd lại cái này kia mà show cả từ từ ấy lại cái này chẳng tầm rong task nè bộ bù cái thôi mối chẳng chẳng issue này kia mà show cả từ từ mối này odd lại cái này chẳng bây giờ có tốt tiết nữa pe đại cái bộ bù dương mạnh ha issue này kia mà show cả từ từ mối này odd chẳng nữa pe đại dương chẳng trả lời ha ở đây ta chẳng từ mối này chẳng bàn cái này lại cái này chẳng nè chẳng anh này dây chỉ bị sao chụp bồn bàn ha issue này kia mà show issue này ikimasho nè còn là lúc cả tới vì lúc pi sầm nú màu tầm rồng sọp với nhảy vô bàn ấy chẳng hạn show này ikimasho ta tầm một khi chẳng bàn khi phong bồng khai màu phong lệ cái chẳng ấy chẳng hạn show này ikimasho mình đây thà ta tới chỉ một khi anh dừng bớt xanh dừng đặt cả tới mình đây thà show này ikimasho có nắng kia bù rồi coi dừng bù kê chẳng hạn là về đây dừng lại thà ok ta tới dừng giờ show này ikimasho lệ cái nạn chẳng nè rồi vô bao dừng bận tuột tiệt là về để dừng chọn su kê rồi có thể bàn cái su dừng thà tại anh phong cách ấy khơi một đôi lòng đó nè phong cách ấy cái bà đã làm được rồi ngày kia chẳng á chỉ trong su cái thằng anh phong cách ấy kia nè nơi con ông bị sao cho bốn cái gì anh đi dạy bàn thá nani o kangai te iru no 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 mình đây thà ta nè cầm bông cất ấy cái nè nani nè mình đây thà away rồi còn nè rồi còn ấy kê rồi còn say chẳng á nè nani nè away rồi còn say rồi còn nè rồi còn ấy chẳng tới pra ban chả nani nắng á nè cất away nắng cứ còn nani đài ô nên chưa bỏ được vào sao thế kangai te nắng mau bị ta kangai mas cất nè te iru nè tầm rong cầm bông tai hay nỗ cứ chưa tầm rong sầm nỗ cái ai không biết sao vậy cái pra bị nỗ cái pra cãi về khá nè cắt chẳng á nè nãy nó khăng ngay từ nó nãy phong cách ấy kia nó cho nên anh ấy ai chẳng ăn xe bị khác nhưng khi cái prapi nani gạ ấy chẳng nani gạ khăng ngay từ nó mà gạ được còn nó và chỉ tu tới nơi không biết có dùng prapi gạ phải rồi trở mình thế bản thân nơi không biết sao giờ bây giờ vậy nani gạ khăng ngay từ nó vừa khi vừa bản vậy nani gạ gạ hay gạ tiệt khởi nhau chẳng cứ bị khác nơi không biết sao vậy cứ kinh vậy nani ở khăng ngay từ nó nani ở khăng ngay từ nó nãy phong cách ấy kia nó phong cách ấy lòng mẹ lại nãy chẳng ăn ta bây giờ các bạn dừng bình tuột tiết nếp để dừng chọn để dạy thả ta nè tên ná nắng rồi thôi dừng xu kế rồi có xu mật hơi ca nghe cột đá trên việc lại nâng cột tập xa rồi có tên ná dừng chẳng đăng cột tên ná chẳng dừng ai nè dạy dịp sạch bọn bản thả đô côi ít cứ nó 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 đã miền này thả ta nè tên ná nắng anh ấy phía xa mà dừng bà cho một mật hẹn sẵn sàng ấy dừng bà chẳng bán này ta bây dừng chọn ở khu xóm doko e ikimasuka yang anjay cheh ban ne doko e ikimasuka ban chang doko men nei tha ti na kon lai na e chi bor basap te iku na mo pi tha ikimas ne no du nyom jey khan da man tumrong sumnu pe da ke jey kat ke pra no ba jeung jey ku sam doko e ikimasuka yang anjay chang ban ta da pe jeung jey kat mo phe ai nang ko yang anjay ban doko e ku no ta na nang ba jeung su thom ma ke sa khmai jeung ko yang aj pra ban do tha jeung jey mu cha tom om jeung te khang na dai om jeung te na dai rư ko ấy chẳng như cú xòm ta bây giờ như một phép tên á lại cái nạn tên á lại cái nạn mình dạy cắt chẳng tên á nâng à tên á nâng nâng cứ đồ cô ấy cứ nâu nâng ngài chọn dạy chẳng nét đồ cô ấy cứ nâu tên á nâng là anh tên á đấy lại cái nạn chẳng tôi mà tiết dừng xuống một thằng phòng hộp ấy nâng chỉ thằng không ai giờ xa bảo biện nâng à một thằng chạt mũi khí niệm đôi call bị tổ đôi được gọi đại chúc khí niệm đôi xuống phòng thấy bọn phòng hộp ấy nâng lại cái nạn chẳng dừng ở xa bảo biện nâng nâng chẳng nơi bây giờ xa chụp bốn dừng anh dạy bàn thá nani ô tham bê tiêu nó nani o tabete iru no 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 da minai tha ta kompong hop ai nang da kanan chang ne nani ni minai tha do khom joy man yang awai ai ri ko nani nang ne nani nang ai awai ai ni che dam nang ne nani o chi bo ro sap tabete ni mo pi tha tabemas nyam ne tệ rứ cầm rong tầm rong cầm pong đấy tệ thà bị tệ rứ nó mới cầm pong nhèm nô được trong dây hàng đào mà anh ta chỉ tầm rong sủng nô bờ cho nên dương dây cú xóm nani ở thà bị tệ masca ta nên bây giờ dương dây một phe đưa nên sẵn sàng cứ nani ở thà bị tệ rứ nó nani ở thà bị tệ rứ nó ta nên anh cầm pong tao hộp ấy kia nữa để cái nạn chẳng nè rồi ba bên trong một tổ tiết nên bây giờ dương chẳng sưu thà ta nên anh cầm pong thua ấy nắng ta nên anh cầm pong thua ấy nắng cứ dương anh dây chỉ phía xa cho pon bàn thá nani o stay iru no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 
何をしているの？でみんな言ったら何がポンとはいけない？なんかなんちゃうね。何じゃんちゃいかんだまにゃな。おちぼるわさ。しているのもピッタしていますかポンとはいもいね。じゃんばじゅんパラクソン。何をしていますか？ポンタイトムロン。でじゅんさんすなじゅんあんぱら。何をしているの？でみんな言ったら何がポンとはいけない？ポンとはいじゃんちゃったそう。ポンとはいなん？ポンやんあい？ポンかたいなん？なんかなんちゃうん。ウィズムのバンチャーな。ទៅមកទៀតនៅពេលដែលយើងសួរគេថាតើអ្នកគិតមិនដែរឧទាហរណ៍ថាយើងនិយាយគ្នាមកប្រើហ្មងថាយើងចង់ថ្ងៃហ្នឹងទៅដើរលេងទៅញ៉ាំវ៉ានឬ shopping អីអញ្ចឹងយើងចង់សួរគំនិតមិត្តភក្តិយើងថាមិនដែរអ្នកគិតមិនដែរឬក៏យើងប្រជុំគ្នាអីអញ្ចឹងលើគំនិតរបស់ហើយយើងសួរគាត់ឥឡូវអ្នកគិតមិនដែរសម្រាប់គំនិតហ្នឹងអញ្ចឹងយើងអាចនិយាយជាភាសាជប៉ុនបានថា Do omoimasu ka? Do omoimasu ka? គិតមិនដែរអញ្ចឹងលក្ខណៈអញ្ចឹង Do omoimasu ka? តើអ្នកគិតមិនដែរគិតមិនឥឡូវនេះលក្ខណៈអញ្ចឹងណា Do omoimasu ka? គិតមិនដែរចំពោះរឿងហ្នឹងណា Do នេះមានថាម៉េចឬក៏យ៉ាងម៉េចអីហ្នឹងអាហ្នឹង Do ណា omoimasu ហ្នឹងមានគិតកសំណួរអញ្ចឹង Do omoimasu ka? តើអ្នកគិតមិនដែរលក្ខណៈអញ្ចឹងណាពាក្យទី1ដែលមានន័យថាអរុនសុស្ដីមានន័យថាសុស្ដីពេលព្រឹកហ្នឹង Good morning ហ្នឹងនៅក្នុងភាសាជប៉ុនគឺយើងអានថា Ohayo gozaimasu Ohayo gozaimasuおはようございます。おはようございます。みんないた、あろんつ、すだい。あそ、お、あそ、は、あそ、よ、なんあそ、う、じんあんた、おは、よ。あそ、ご、あそ、さ、なんあそ、い、じんあんた、ござい。あそ、ま、なんす、じんあんた、ます。じんございます。じんじんあんばんぴな、く、おはようございます。じんぴきれな。おはようございます。で、みんないた、あろんつ、ស្ដីអញ្ចឹងបើយើងមើលតាមឡាតាំងវិញអក្សរអូណាអូហាយូហ្គោសៃម៉ាស់អូហាយូហ្គោសៃម៉ាស់មានន័យថាអរុនសុស្ដីអញ្ចឹងនៅក្នុងសុស្ដីអូហាយូហ្គោសៃម៉ាស់អូហាយូហ្គោសៃម៉ាស់មានន័យថាអរុនសុស្ដីហ្នឹងហើយពាក្យរបស់យើងបន្តទៀតពាក្យថាសុស្ដីយើងប្រើនៅពេលថ្ងៃវិញណាពាក្យថាសុស្ដីនៅក្នុងសំស្ងាត់លេ Hello ហ្នឹងយើងអានថាខុននីឈីវ៉ាខុននីឈីwa konnichiwa ne konnichiwa de jeung bo prae tha su sdei aso kho aso eun jeung an tha khon aso ni jeung an tha ni thamda chi aso ha ni keu ke an tha wa veng ne kai nang chang konnichiwa ne konnichiwa mean nei tha su sdei konnichiwa konnichiwa mean nei tha su sdei man jeung pei prak jeung jey ohayo gozaimasu do pei thngai keu jeung jey konnichiwaこんにちは。こんにちは。なみねたすすだい。ពាក្យរបស់យើងបន្តទៀតពាក្យថាសាយ័នសុស្ដីឬក៏ពេលល្ងាចវិញយើងសុស្ដីពេលល្ងាចនៅក្នុងភាសាអង់គ្លេស good evening ហ្នឹងមានថា morning good morning good afternoon ឬ good evening ហ្នឹងអញ្ចឹង good evening នៅក្នុងភាសាជប៉ុនសាយ័នសុស្ដីហ្នឹងគឺយើងអានថាខុនបាងវ៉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 ាដែលយើងបកប្រែថាសាយ័នសុស្ដីណាអសខុនឹងអឿនយើងអានថាខុនអសបាក់នឹងអឿនយើងអានថាបាងអសវ៉ាណាអញ្ចឹងខុនបាងវ៉ាខុនបាងវ៉ាខុនបាងវ៉ាដែលយើងបកប្រែថាសាយ័នសុស្ដីណាខុនបាងវ៉ាខុនបាងវ៉ាសាយ័នសុស្ដីអញ្ចឹងមានអូហាយូហ្គោសៃម៉ាស់អរុនសុស្ដីខុននីជីវ៉ាសុស្ដីដល់ពេលខុនបាងវ៉ាមានន័យថាសាយ័នសុស្ដីឬក៏សុស្ដីពេលល្ងាចនឹងឯងពាក្យរបស់យើងបន្តទៀតពាក្យថាលាហើយឧទាហរណ៍យើងជួបគ្នាហើយយើងលាគាត់បាយបាយអញ្ចឹងណានៅក្នុងភាសាជប៉ុនគឺយើងអានថាសាយូណារ៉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 ានោះមានន័យថាលាសិនហើយណាសាយូណារ៉ាអសសៈអសយុនិងអឿនយើងអានថាយោណាអសរៈអសណៈនិងអសរៈអញ្ចឹងសាយូណារ៉ាសាយូណារ៉ាសាយោណារ៉ាដែលយើងបកប្រែថាលាសិនហើយណាសាយោណារ៉ាសាយោណារ៉ាមានន័យថាលាសិនហើយពាក្យរបស់យើងបន្តទៀតពាក្យថារាសីសុស្ដីណារាត្រីសុស្ដីដែលយើងអាចនិយាយបាននៅក្នុងភាសាជប៉ុនថាអូយ៉ាសុមីណាសៃអូយ៉ាសុមីណាសៃណាអូយ៉ាសុមីណាសៃមានន័យថារាត្រីសុស្ដីណាអសអូអសយ៉ាអសសុអសមីអសណៈនិងអសសៈនិងអ៊ីយើងអានថាសៃអញ្ចឹងអូយ៉ាសុមីណាសៃណាអូយ៉ាសុមីណា
sai oyasumina sai no pe de jeung je oy trou mong keu oyasumina sai oyasumina sai me nei tha te trai su sdai god nang ai nang ai na oyasumina sai ton ban tong ok ni piek robos jeung montop tiet piek tha bat neu knong pisa japon keu ke an tha hai hai bat ni keu prau ban teang prop prau ban teang srai ma tam pat ba jeung ku te bok bok pi na bat reu ko chah jeung te na tam pat srai ko prau ban dai som tos lai nang pa jeung bok quan tế chẳng tạm bất cứ dương bộ thả bạn có bán cha có bạn này của nó không ai dương dương bạn chạy được sấy cứ dương dạy cha được pro dương dạy bạn tại Japan cứ tại hai và một tí nữa chẳng bị tại hai ba được có cha nâng nơi khnông pizza Japan cứ dương ăn thả hai nè hai à sò hạ ít dương ăn thả hai hai miền này thả ba được có cha tiếng sấy tiếng pro cứ ba bạn tiếng pì nè bây giờ bao dương mình tổ tiết bị thả tê được có mình tê thọ tê mạnh chăng ấy mạnh chăng ấy mạnh tê mạnh tê mạnh tê ở đây lệnh chăng cái lệnh chăng nơi khả năng bị sai chụp bốn cứ dùng anh thả e nè so e nâng cái anh thả e miền này thả tê mạnh tê hai ba được có cha rồi bị e miền này thả tê được có mình tê nè e so na có tôi đây này e nâng miền này thả tê rứa có mình tê nè. Piết robot dương mình tốt tiết rứa có prio robot dương mình tốt tiết. Đại miền này thắc nhom chỉ chôn chiết Campuchia. Nơi bề đại kế sùn ảnh chôn chiết đại kế. Chẳng gì chẳng prap cái thà. Konnichiwa sùn đại nhom cứ chỉ chôn chiết Khmer, nhom chỉ chôn chiết Campuchia, nhom chỉ chôn chiết Khmer, chỉ chôn Campuchia hiện đại. Chẳng nơi khnông bài dục nắng cứ liên quan tết tại dương an thá. Watashi wa Campuchian des. Watashi wa Campuchian des.Watashi ni piek tha watashi ni ne watashi na mai ni tha khnyom wa ni chi bor basap te Cambodia ni mai ni tha Cambodia jeung nang chin ni mai ni sanchiet ruko chun chiet chang na des nang ke prayok bos ke de na pe de prab prayok oi chang prayok nang ke jeung teing mong tau ba yol pu ne kamret dabong ke aich teing nam dong na watashi wa Cambodia chin des watashi wa Cambodia chin desWatashi wa Cambodia chin desu. Yang ai mui mui ne. Watashi wa Cambodia chin desu. Watashi wa Cambodia chin desu. Dan mien nai tha khnyom chun chit Campuchia ne. Watashi wa Cambodia chin desu. Watashi wa Cambodia chin desu. Watashi wa Cambodia chin desu.Des mình đặt nhóm chỉ chuyên chiết Campuchia. Biết được bao nhiêu bản tổ tiết biết thả ta ní chia vậy ta ní chia kén ní kén nữa ní kén nữa được thay dương đăng chạy Japan này chẳng dương su mà ní kén ní kén ní kén lại cái nạn chẳng anh à nơi khnông pizza Japan của dương ai đi dạy bản thả これは何ですかこれは何ですかこれは何ですかこれはなんですか？これはなんですか？ね、これはなんですか？これはなんですか？これはなんですか？で、言葉プライターターにちやわい、にいけん、にいけん、なんかなんやね。これ、これなんに、わなんどきょんじゃいかだまん、わわさって、なんなんがわい、ですか？ともろんすんのぼけんじゃん。これはなんですか？これは何ですか មាន ន័យ ថា តើ នេះ ជា អ្វី ប្រយោគ របស់ យើង បន្ទាប់ ទៀត នៅ ពេល ដែល យើង ចង់ សួរ គេ ថា តើ ឥឡូវ ម៉ោង ប៉ុន្មាន ហើយ ណា ឥឡូវ ម៉ោង ប៉ុន្មាន ហើយ និយាយ ចឹង ម៉ោង ប៉ុន្មាន ហើយ នៅ ក្នុង ភាសា ជប៉ុន គឺ យើង អាន ថា ima nanchi desu ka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 今何時ですか今何時ですか目に立たれるもんぽんまんはいね今何時ですかあそういなあそうまけあんた今何時ねあそうなんねかんだんね何時じゃん何時ですか今何時ですか目に立たれるもんぽんまんはいប្រយោគរបស់យើងបន្ទាប់ទៀតនៅពេលដែលយើងចង់សួរគេថាតើបន្ទប់ទឹកនៅឯណាយាយចឹងបន្ទប់ទឹកនឹងណាដែរខ្ញុំចង់ទៅរកបន្ទប់ទឹកឬក៏ខ្ញុំចង់ជួបបន្ទប់ទឹកចឹងនៅស្ថាគារជាដើមយើងសួរគេចឹងណាពាក្យថាបន្ទប់ទឹកនៅឯណានៅក្នុងភាសាជប៉ុនគឺយើងអានថា Toire wa doko desu ka Toire wa doko desu ka
トイレはどこですか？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 みんなたたぶんとったくない？なあね。トイレ、トイレもピアトイレットのクロムサーアンレーナピアコムチェイナ。トイレはどこですか？トイレはどこですか？ねピアノキアンタトイレ。トイレはどこですか？みんなたたぶんとったくない？なあ。ប្រយោគរបស់យើងបន្តទៀតនៅពេលដែលយើងចង់សួរមិត្តភ័ក្តិឬក៏យើងណាត់ជួបគាត់មកឲ្យជួបយើងហ្នឹងព្រោះយើងទៅមកខ្មែរអញ្ចឹងណាឥឡូវឯងនៅណាឥឡូវហ្នឹងនៅណានៅក្នុងភាសាជប៉ុនគឺយើងអាចនិយាយបានថា ima ima យើងចេះមិញឥឡូវណា ima doko ni imasuka ima doko ni imasuka ima doko ni imasuka ね ima doko ni imasuka今どこにいますか？นั่นいますか？มันได้ทำมีนด้วยก่อนในที่หน้าด้วยก่อนไอ้ปงในหน้าหนึ่งเปียถ้าอีมาสนั่นมีนนะมีนสำหรับเรื่องมันด้วยคือพอตมีนพอตมีนไอ้ในหน้าเลยไอ้ปงในหน้าเนี่ยจังกะนี่สมนุ่ยจังอีมาสกานั่นดูโกนี่อีมาสกาแต่เลยไอ้ในหน้ากับปงในหน้ายมโรยมเคยเนี่ยอีมาดูโกนี่อีมาสกาอีมาดูโกนี่อีมาสกาไอ้ในหน้าប្រយោគរបស់យើងបន្តទៀតនៅពេលដែលយើងចង់សួរគេឬត្រូវបានគេសួរថាតើអ្នកឯងសុខសប្បាយជាអត់នៅក្នុងភាសាជប៉ុនគឺយើងអាចនិយាយបានថា Ogenki desu ka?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  Ogenki នេះមានន័យថាសុខសប្បាយ desu ka សំនួរអញ្ចឹង Ogenki desu ka មានន័យថាតើអ្នកសុខសប្បាយជាអត់សុខសប្បាយអត់អញ្ចឹងណា Ogenkiですか？お元気ですか？តើអ្នកសុខសប្បាយជាអត់ お元気ですか？តើសុខសប្បាយអត់អីហ្នឹងមកយកហ្នឹងណាពាក្យរបស់យើងបន្តទៀតពាក្យដែលយើងចង់និយាយចុងក្រោយបំផុតហ្នឹងគឺយើងចង់និយាយថាអរគុណច្រើនអរគុណមែនតើដែលបានជួយមើលថែមកដល់លេងនៅជប៉ុនឬក៏ដែលអរគុណមែនតើដែលបានជួយនេះជួយនោះចឹងណាពាក្យថាអរគុណច្រើនឬក៏អរគុណហ្នឹងនៅក្នុងភាសាជប៉ុនគឺយើងហៅថាអារីហ្គាតូហ្គូសាយម៉ាស់អារីហ្គាតូហ្គូសាយម៉ាស់ありがとうございます。ありがとうございます。ありがとうございます。で、よくぼくらえた、お、こんね。ありがとうね。ありがとうございます。ありがとうございます。ありがとうございます。で、よくぼくらえた、お、こん、るか、お、こん。ច្រើនណារបស់យើងបន្តទៀតគឺពាក្យថាទេមិនអីទេអត់អីទេទៅគេនិយាយពាក្យថាអារីយ៉ាតូកូសៃម៉ាស់មកកាន់យើងអញ្ចឹងណាអរគុណច្រើនអញ្ចឹងទៅពេលដែលយើងចង់បដិសេធថាទេអត់អីទេរឿងប៉ុណ្្នឹងមិនបាច់អីទេមិនអរគុណមិនអីទេអញ្ចឹងណាលក្ខណៈបែបហ្នឹងនៅក្នុងភាសាជប៉ុនគឺយើងអាចនិយាយបានថាអ៊ីអេពាក្យថាអ៊ីអេខាងដើមមកញ៉ោទេឬក៏មិនទេនោះដៃជូប៊ូដេសអ៊ីអេដៃជូប៊ូដេសអ៊ីអេដៃជូប៊ូដេសណាគេហៅថា daijoubu daijoubu ណាមិនមែនអីទេណា des នឹងគឺអគូសមអញ្ចឹង ie daijoubu des ie daijoubu des ie daijoubu des មានន័យថាទេមិនអីទេ ie daijoubu des ដែលមានន័យថាទេអត់អីទេមិនអីទេរឿងប៉ុណ្្នឹងហ្នឹងណា ie daijoubu des ទេមិនអីទេរឿងប៉ុណ្្នឹងទេតើបានទេលោកទី1របស់យើងគឺយើងមានទាំងអក្សរ kanji មានទាំងរបៀបអានក៏ដូចជាមានការបកប្រែជាភាសាខ្មែរផងដែរអញ្ចឹងសម្រាប់អ្នកនរណាដែលចង់ចេះប្រយោគពេញគឺយើងអានតែពេញបានហើយគាត់របៀបអានបានចំណែកបងបងដែលគាត់ចង់ចេះអក្សរ kanji បន្ថែមនោះអ្នកនរណាអាចស្គប់ឲ្យគាត់ខាងលើនេះបានផងដែរតែអញ្ចឹងនៅពេលដែលយើងចង់និយាយថាពិតជាអរគុណខ្លាំងណាស់នៅក្នុងភាសាជប៉ុនភាសាគូសមទៅកាន់អ្នកដែលមានតំណែងខ្ពស់ជាងយើងឬក៏តការរបស់យើងនោះគឺយើងអាចនិយាយបែបនេះមកបែបនេះបានទៀតគឺយើងអាចនិយាយជាភាសាជប៉ុនថា本当に感謝いたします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 感謝いたしますみんなたおこんくらんじぴさけごじぴさこうさんもんてんねじゃんほんとにねみんなたぱっちね感謝ねみんなたおこんいたしますたんぱっけて感謝しますぱんたんぬぺでけぱらこうさんもんてんくいたします
ចឹងខាងសាអ៊ីតាស៊ីម៉ាស់នោះមានថាដឹងគុណសម្ដែងនៃការអរគុណមែនតើណាអ្នកគ្នានៅពេលដែលឃើញប្រយោគថាហុនតូនីខាងសាអ៊ីតាស៊ីម៉ាស់មានន័យថាពិតជាអរគុណខ្លាំងណាស់ចុះសរសេរពាក្យថាអារីហ្គាតូហ្គោសាយម៉ាស់ហ្នឹងតើមិនមែនមានន័យថាអរគុណដែរទេពាក្យថាអារីហ្គាតូឬក៏អារីហ្គាតូហ្គោសាយម៉ាស់ក៏មានន័យថាអរគុណដែរក៏ប៉ុន្តែនៅពេលដែលយើងនិយាយគូទៅមួយមិត្តភក្តិយើងនិយាយអារីហ្គាតូនិយាយជាមួយមនុស្សទូទៅឬក៏មានតំណាងខ្ពស់យើងនិយាយអារីហ្គាតូហ្គោសាយម៉ាស់វាគួរសមប៉ុន្តែពាក្យថា本当に感謝いたします គឺវារត់ទៅខ្ពស់ជាងនឹងទៀតបើនិយាយពីខ្មែរយើងក៏ថាយើងនិយាយថាអរគុណសូមអរគុណច្រើននៅពេលដែលយើងនិយាយពាក្យថា感謝いたしますមានថាខ្ញុំសូមសម្ដែងការដឹងគុណនិងអរគុណទៅកាន់អ្នកមែនទែនក្នុងន័យបែបហ្នឹងអញ្ចឹងនៅពេលដែលអ្នកណាម្នាក់ធ្វើគុណឬក៏ធ្វើស្រ័យមកលើយើងបានច្រើនអញ្ចឹងយើងចង់បង្ហាញនៅអាទឹកចិត្តដែលយើងដឹងគុណពីគាត់ឬក៏យើងបើថាឥឡូវយើងមកធ្វើការនៅជប៉ុនបាន3ឆ្នាំហើយអញ្ចឹងយើងត្រូវលាតកាយើងត្រឡប់ទៅខ្មែរវិញពេលហ្នឹងយើងអាចនិយាយគាត់ថាសានិនកងអូសេវានិណាទេរីម៉ាស្ター本当に感謝いたします。ありがとうございます。ណ៎យើងអាចនិយាយអញ្ចឹងខ្ញុំពិតជាសម្ដែងនៃការដឹងគុណនិងអរគុណខ្លាំងមែនទែនពិតជាអរគុណណាស់ជាទូទៅគឺគេប្រើពេលហ្នឹងណាអញ្ចឹងពាក្យថា本当に感謝いたします。ជាការនិយាយមួយបែបទៀតយ៉ាងណោះនេះបើសិនជាមិនអាចប្រើខ្លួនឯងបានទេនៅពេលដែលលើគេនិយាយថា感謝しますឬក៏感謝いたしますក៏យើងដឹងដែរថាគឺគេចង់សម្ដៅលើថាអរគុណឬក៏សម្ដែងនូវទឹកចិត្តដឹងគុណអីនឹងឯងគឺ本当に感謝いたしますね本当に本当に感謝いたしますដែលមានន័យថាពិតជាអរគុណខ្លាំងណាស់យល់បានទាំងអស់គ្នាណាកុំឆ្ងល់ថាសិនមានពាក្យអារីហ្គាតូហើយ感謝いたしますនឹងវាខុសគ្នាមកគឺដូចគ្នាទេគ្រាន់តែដូចខ្ញុំនិយាយខាងដើមអញការប្រើប្រាស់ឬក៏ស្ថានភាពជាក់ស្ដែងបែបណាប៉ុណ្ណឹងឯងប្រយោគរបស់យើងបន្តទៀតនៅពេលដែលយើងចង់ប្រាប់ឲ្យគេសូមធ្វើម្ដងទៀតឬក៏សូមនិយាយម្ដងទៀតដូចថាបើគេកំពុងនិយាយយើងប្រើប្រយោគហ្នឹងទៅគឺសូមនិយាយម្ដងទៀតតែបើគេកំពុងញ៉ាំបាយគឺសូមឲ្យញ៉ាំម្ដងទៀតឬក៏គេកំពុងធ្វើអីហ្នឹងមែនថាសូមឲ្យធ្វើរឿងហ្នឹងម្ដងទៀតណាអាហ្នឹងគឺសូមធ្វើម្ដងទៀតមកក្នុងន័យហ្នឹងគឺយើងអាចនិយាយជាសារជប៉ុនថាមួយជីដូអូនេហ្គៃស៊ីម៉ាស់មួយជីដូអូនេហ្គៃស៊ីម៉ាស់មួយជីដូお願いしますもう一度お願いしますមានន័យថាសូមម្ដងទៀតសូមម្ដងទៀតបើថាគេកំពុងធ្វើការងារហ្នឹងយើងថាសូមឲ្យបញ្យលម្ដងទៀតចឹងមកបើគេកំពុងតែធ្វើអីមួយចឹងសូមមកធ្វើរឿងនោះម្ដងទៀតមានន័យថាមួយជីដកនោះមានន័យថាម្ដងទៀតអូនេហ្គៃស៊ីម៉ាស់ហ្នឹងសូមចឹងសូមធ្វើរឿងនោះម្ដងទៀតទៅតាមប៉ិតបើយើងអាចនិយាយចង់គាត់ថាមួយជីដកអូសេតេគ្រេម៉ាស្កាឬក៏មួយជីដកយ៉ាតេគ្រេម៉ាស្កាយើងអាចប្រើពាក្យឲ្យចំរឿងហ្នឹងក៏បានដែរឬក៏មួយទៀតយើងនិយាយប្រយោគដូចពាក្យនេះចឹងអាចសូមធ្វើម្ដងទៀតមកបងខ្ញុំអត់យល់ទេនេះបងបងអញសូមធ្វើម្ដងទៀតមកខ្ញុំអត់យល់ទេក្នុងន័យហ្នឹងអាស្រ័យស្ថានភាពហ្នឹងបើគេកំពុងឲ្យបរិញ្ញាការងារឲ្យប្រាប់ម្ដងទៀតបើគេកំពុងយកវិផ្លូវសូមឲ្យប្រាប់ផ្លូវម្ដងទៀតយកគេកំពុងឲ្យធ្វើអីហើយយើងអត់យល់យើងចង់និយាយថាសូមម្ដងទៀតមកសូមឲ្យធ្វើអារឿងហ្នឹងម្ដងទៀតមកយើងនិយាយបែបកាត់ហ្នឹងគឺយើងប្រើប្រយោគមួយហ្នឹងតើបានទេអញ្ចឹងនៅក្នុងភាសាជប៉ុនគឺយើងអាចនិយាយបានថាមួយជីដូអូនេហ្គៃស៊ីម៉ាស់មួយជីដូអូនេហ្គៃស៊ីម៉ាស់មួយជីដូお願いしますមានន័យថាសូមម្ដងទៀតមកសូមបញ្យល់រឿងនឹងឬក៏សូមធ្វើរឿងនឹងម្ដងទៀតមកអីចឹងណាពាក្យរបស់យើងបន្តទៀតនៅពេលដែលយើងចង់និយាយថាវាពិបាកខ្លាំងឬក៏ពិបាកមែនទែនតាមពិតពាក្យថាពិបាកមកខ្ញុំគ្រាន់តែឲ្យវាចូលភាសាញ៉ៃណាតាមពិតពាក្យថាពិបាកឬក៏អីចឹងក៏គេសួរមិនដែរនៅជប៉ុនថាពិបាកភាសាជប៉ុនមិនដែរអូយពិបាកកាន់តែល្ងឹតទៀតហើយលក្ខណៈបែបហ្នឹងណាអញ្ចឹងពាក្យថាពិបាកឬក៏ពិបាកមកឬក៏អីហ្នឹងតែពេលគេមានពាក្យច្រើនទៀតណាអញ្ចឹងពាក្យថាពិបាកហ្នឹងនៅក្នុងភាសាជប៉ុនគឺយើងអាចនិយាយបានថា難しいです難しいです難しい難しいនេះមានន័យថាពិបាក that's not មានប្រយោគនិយាយទេអញ្ចឹងជាទូទៅគេអត់ចាំបាច់និយាយវែងឆ្ងាយនីហុងគោវ៉ា難しいですឬក៏នីហុងនូសេកាត់សឺវ៉ា難しいですគេអត់និយាយចឹងទេគឺគេនិយាយយកតែម្ដងគឺ難しいですのペレキ教ピヨガうとけそう日本はどうですか日本語はどうですかペナンジャンジ難しいですいやもうとても難しいですおぼばクランあれかなんちゃんな難しいですとけそう仕事はどうですかちゃんジ難しいですとか大変ですもういなก็បានដែរな難しいមានន័យថាពិបាកប្រយោគរបស់យើងបន្តទៀតនៅពេលដែលយើងចង់សួរលេខទូរស័ព្ទនារីម្នាក់ឬក៏ត្រូវបានគេសួរលេខទូរស័ព្ទយើងណាជាពិសេសនៅប្រទេសជប៉ុនគឺរេងរាគុសាគីលេខទូរស័ព្ទឬក៏អាសយដ្ឋានត្រូវបានគេសួរគ្រប់កន្លែងនៅពេលដែលយើងទៅធ្វើកងធនាគារឬពេលយើងទៅណាទៅណីអញ្ចឹងគឺចាំបាច់មែនទែនមានលេខទូរស័ព្ទហ្នឹងអញ្ចឹងអាចថាត្រូវបានគេសួរឬក៏ត្រូវបានគេសួររងលេខទំនាក់ទំនងតការយើងឬក៏សមាគមរបស់យើងអីចឹងទៅអញ្ចឹងពាក្យថាតើលេខទូរស័ព្ទប៉ុន្មានដែរលេខទូរស័ព្ទរបស់អ្នកឯងប៉ុន្មានឯហ្នឹងនៅក្នុងភាសាជប៉ុនគឺយើងអាចនិយាយបានថា電話番号は何番ですか
電話番号は何番ですか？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 ดมินในท่าตาเลยตูสับบนไอ้ปนมาเนี่ยเปียถาแดงว่าบังโกนี่อ่ะสอคันจิในกลายนี้นะแดงว่าบังโกนี่มินในท่าเลยตูสับนะแดงว่าบังโกเลยตูสับว่าจะบอกหรือว่าสับเต้นำบังนี่มินท่าเลยปนมาเลขประมาณประมาณสายนั่งไงเดสการ์ตมรงสุนโอเคจังแดงว่าบางกว่านานบางเดสการ์เมนในท่าตาเลขตู้ซับเลขมาได้และขนาดจังนะประโยชน์เราบอกยังเหมือนตัวเตี้ยเนื้อเป็ดเถื่อบานเกี่ยวสู้หรือกระจังสู้เกี่ยวท่าตาในอายุมาน่าเออจังจุดเส้นเนี่ยมอญจุดป้อนเนื้อเป็ดเดมอญตัวโบนตัวโบนยังเกี่ยวสู้กับขนาดเนี่ยเถื่อการจมมวยขนาดนั้นกี่ตาสู้อายุมาน่าเลยนั้นเออจังนะสู้อายุสู้ชั่วโมงยังไงนั่งจังเนื้อเป็ดเดพิจารณ์เกี่ยวใหญ่กัดตัวเนื้อเป็ดเดกระจังสู้ท่าตาในอายุมาเนี่ยนั่งคืออันใหญ่จีบสาวจุดป้อนท่า何歳ですか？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 ダミネイタタネアユポンマンハイね。何歳ですか？何歳ですか？ตาอยู่มาหน่อยฉันนำนั้นหรือก็ไอ้ฉันนะต้มเทียนเอาไปได้เถอะบานกิสูหรือก็จังสูกิธาตาไหนฉันนั่นนะประโยคต้องอ้อนที่พิจารณ์ดึงยมใหญ่ยังเนยจะป้นไปยังมอตบุญตบุญคือกิสวัยนายอยู่มาเลยจะสามมาเลยจะนัดน้องประมาณนายก็คงฉันนั่นแน่รู้นายไอ้ฉันนะประโยคอ้อนนั่งจำบานอย่างขนมจีเพียบมันแต่ฉันเอาไปได้เถอะบานกิสูหรือก็จังสูกิธาตาไหนฉันนั่นนะตีกันหลายฉันนั่นนะได้ปัจจุบันในจุปนนั่นไอ้ฉันนะแล้วทำไมก็เราไปได้ยังจังสูกิตาตาเนี่ยสนันเลยนะหรือก็กลายสนันไหนนั่นนะจังอันใหญ่จีบสารจปนบานท้าโดโกนิซึนเดอิมัสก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 าどこに住んでいますか？どこに住んでいますか？どこに住んでいますか？メネタタネスナナエナ。どこにメネタエナ？こんないな。にちぼるわさ。住んでにもぴたすみます。スナナルコロナ。อิมาสกาเนี่ยตมรงกับปงไตยังซึนเดอิมาสกานั่งกับปงไตปัจจุบันนาการกับปงบรรโตนะโดโกนิซึนเดอิมาสกาเมนทาตาเนี่ยกับปงอสนาเนยนะกับปงรุนเนยนะนั่งไออุตอนทาโตเกียวนิซึนเดอิมาสกุนมานิซึนเดอิมาสคือมาโมโตนิซึนเดอิมาสไอเจดามจังเตอร์ประโยคระบบยังบรรทุกเต้นเป็นยังจังสู้แท้นาเกนายนาเกนาเกนึงอัดไดสกอแล้วเนี่ยถอยยังเมาดอกกลมหงยังมีเนี่ยโจทำไมจังชมนาเกนึงอัดสกอสมอในขนมพิซซ่าญี่ปุ่นตาเนี่ยไอเนี่ยนาเกหรือก่อนเนี่ยนาเกนึงไอในขนมพิซซ่าญี่ปุ่นนั่นคือยังไอเนี่ยใหญ่บานท้าดาเรเดสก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 า誰ですか？誰ですか？誰ですか？ダミネイタタネナケナネナケダイネダレネネナケヤンガナダレネナダペデスカトロンサムノチェンダレデスカタネナケナピナケダイレガナンチェンナプロジョクロボクヨムトプティナペデヨンチャンジタサイヨミンゴムロンタウドキスウมองไงหน้ามาเล่นยงไงหน้าหรือก็มันเพลงสู่ตะเล่นเจ้ายงไงหน้าไอ้จังอ่ะยังจังปราบิธาโยมีนกลมโรงเตอร์ใส่อะไรใส่ยมเตอร์อะไรแล้วกันไอ้จังอ่ะในขนมซาจิปอนคือยังไงในใจบานท้าวัตซีวะอัสตาอิกุสมอริเดสวัตซีวะอัสตาอิกุสมอริเดสวัตซีวะอัสตาอิกุสมอริเดสวัตซีวะอัสตาいくつもりです。私は明日行くつもりです。私は明日
行くつもりです。みんな、ខ្ញុំមានបំណងទៅថ្ងៃស្អែកណា。私នេះមានន័យថាខ្ញុំ。明日មានន័យថាថ្ងៃស្អែកណា。明日今日ថ្ងៃនេះ明日ថ្ងៃស្អែក。行くនេះមកពីថា行きます មានន័យថាទៅ。ចឹងនៅពេលដែលបំបីជាមួយនឹងតម្រងណានេះជាតម្រងវិជ្ជាទេ行くつもりណាកម្រងឬក៏បំណង That's ប្រយោគមកគេអញ្ចឹងอีกสมุดเนี่ยมันบ่มน้องจ้องเตื้อหรือก็มีกำรองจ้องเตื้ออย่างนั้นนะวาตาซิวาอาสตาอีกสมุดได้สมัยท่าขยมสายคือมีกำรองจ้องเตื้อหรือก็บ่มน้องจ้องเตื้อมาในขนมซาญี่ปุ่นก็บานใจโดยเจเคกะคือโยเตให้นึงสมุดให้บานคาโมซิเรนายจังสมุดนั้นวีมันแม่นเจลเลยก่อนนะมีบ่มน้องจ้องเตื้อจังยังนิยายภาษาขมายมันมีกำรองบ่มีกำรองแม่กึดบานจรชิงอ่ะมีบ่มน้องมีบ่มน้องก่อนท่ามาវាចង់ទៅដែរវាមានបំណងចង់ទៅម្ដងអញ្ចឹងណាអញ្ចឹងលក្ខណៈអញ្ចឹងគាត់ថាវាមិនទាន់ច្បាស់លាស់ទេអញ្ចឹងមានថា water silver a style គឺសមរិទ្ធដែរមិនស្អែកខ្ញុំមានបំណងចង់ទៅអញ្ចឹងយើងអាច cancel បានគ្រប់ពេលក្នុងន័យអញ្ចឹងណាភ្ញៀវរបស់យើងបន្ទប់ទៀតនៅពេលដែលយើងចង់សួរគេជាភាសាជប៉ុនថាតើនេះគេដែរនេះជានេះអីគេនេះអត់ចេះនេះលក្ខណៈអញ្ចឹងណាឬក៏ពេលយើងស្អែកបងបងមកជប៉ុនដំបូងអត់យល់ពីភាសាជប៉ុនអត់ដឹងថានឹងភាសាជប៉ុនគេថាម៉េចអាចសួរនេះគេនេះគេដែរលក្ខណៈអញ្ចឹងគេអាចប្រាប់ជប៉ុនមកវិញហើយទាន់បានទេចឹងនៅក្នុងភាសាជប៉ុនគឺយើងអាចនិយាយបានថាこれは何ですか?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 だみんな言ったたにちあわいね。これは何ですか?たにくちあわいだい。にちあいけいちゃんがな。これねに。どんじゃんまん。なんにあわいね。これは何ですか?たにちあわいけい。とまてんのペでよんちゃんげたそんちゅいぽん。なくのんぴさちょぽん。もいまんちゃんかい。ぴよんあんじゃいばんた。たすけて。たすけて。taskete អសថាអសសអសកេនឹងអសតេអញ្ចឹង taskete មានន័យថាសូមជួយផងជួយខ្ញុំផងលក្ខណៈអញ្ចឹងបើយើងមានបញ្ហាអីនៅជប៉ុនណាយើងដើរតាមផ្លូវយើងចង់ឲ្យគេជួយ taskete taskete ហ្នឹងគឺគេយល់ន័យឲ្យថាអូយើងចង់ពឹងឲ្យគេជួយអញ្ចឹងណាបើយើងនិយាយឲ្យគូសមគឺយើងអាចនិយាយថា taskete kudasai kudasai ហ្នឹងគឺវាគូសមមែនតើណា taskete taskete kudasai ហ្នឹងមានន័យថាគូសមនៅពេលដែលយើងនិយាយមួយអ្នកដែលយើងមិនដែលស្គាល់ឬក៏ឋានៈខ្ពស់ជាងយើងឬក៏មេរបស់យើងអី taskete គឺដាសៃតែបើយើងនិយាយនៅកន្លែងធ្វើការទៅយើងលើករបស់នឹងធ្ងន់ហើយយើងចង់ប្រាប់គេថាជួយលើកតិចមកលក្ខណៈជួយតិចមកអញ្ចឹងគឺអាចនិយាយបែបខ្លីថា taskete មក taskete លក្ខណៈបែបហ្នឹង taskete ជួយតិចមកជួយគ្នាផងមើលក្ខណៈអញ្ចឹងព្រោះពេលដែលយើងចង់និយាយថាតើអ្នកចេះភាសាជប៉ុនដែរឬទេឬក៏ត្រូវបានគេសួរយើងថាតើអ្នកចេះជប៉ុនអត់ឬក៏យើងចង់សួរគេណាថាតើអ្នកអញចេះជប៉ុនអត់នៅក្នុងភាសាជប៉ុនគឺយើងអាចនិយាយបានថា日本語が話せますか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 日本語に見ないたピサージャポンガチボレワサブ話せますね。まあ、ピピタ、話せます。にじいどぺ、話せます。あ、にじい。か、きとむろんすむの。ちゃん、日本語が、話せますか?みんな、たたね、あ、にじい、ピサージャポン、ばなん。ば、じゃん、どぴ、ピサージャポン、なんだ、たち、ピサーカマイ、うたた、カマイ、ルゴ。カマイ、ルゴが、話せますか?あ、にじい、ピサーカマイ、ばなん。で、ピサー、あんれんじゃん。英語が、話せますか?た、あんじい、ピサー、あんれん、ばなん。タイ語じゃん。タイ語が、話せますか?ベトナム語が、話せますか?អីចឹងទៅជឿគូគូក៏ hanase maska តាមពិតនៅពេលខ្លះគេនិយាយ nihongo ក៏ hanase maska ឬក៏គេអាចនិយាយថា nihongo hanase maska ក៏បានដែរអញ្ចឹងណាប៉ុន្តែជាទូទៅគឺយើងបើត្រូវគឺ nihongo ក៏ hanase maska តាអ្នកចេះនិយាយភាសាជប៉ុនអត់ប៉ះសិនបើគេសួរយើងយើងអាចឆ្លើយថា hai nihongo ក៏ hanase mas យើងលុបកាក់ចោលទៅ hai nihongo ក៏ hanase mas ឬក៏ ie nihongo ក៏ hanase masen អញ្ចឹងណាប្រយោគបន្ទាប់របស់យើងទៀតនៅពេលដែលយើងមានរឿងចង់ពឹងណាម្នាក់ឧទាហរណ៍ខ្ញុំមានរឿងចង់ពឹងតិចចឹងអាខ្ញុំមានរឿងចង់ពឹងហ៎អីចឹងក្នុងន័យអញ្ចឹងណាមានរឿងចង់ពឹងឬក៏មានរឿងចង់ប្រាឬក៏មានរឿងចង់សុំអធិស្ស្រ័យអីចឹងណាឬក៏មានរឿងចង់ពឹងពាក្យអីមួយចឹងទៅនៅពេលដែលយើងនិយាយក្បាលដើមប្រយោគហ្នឹងគឺគេនិយាយពាក្យហ្នឹងគឺនៅក្នុងភាសាជប៉ុនគឺយើងអាចនិយាយបានថាお願いがありますがお願いがありますががなんだっけ僕はうとすみませんですが
à, 申し訳ございませんですが、あ、がなくけぼおのぺ。はい、バンジュンとおびよくとた、あ、実は明日は何々ですって言うんだけど、がなくだんばいじゅんとおびよくのたんぐらいな。ちゃんのぺでじゅん、じゃいたん、よみるんちゃんぽんて、さあ、あちゅうにょんと、さら、クロンバンあるんちゃんが、お願いがありますが、明日市役所まで連れてくれますか？え、言うんだ、明日会社まで連れてくれますか？るかもいてよ。お願いがありますが、明日変わってもらえますか？変わりまなぷどおだちゃんじゅんぷたん、そんとんよみるんちゃんぷんてちゃんがないんさいちょうとぷかじゅんほいんちゃんがな、かのんないなんこばんない。んちゃんのくのむさじゅぽんく、お願いがありますが、みなよみるんちゃんぷんてじゅるかお願いがあります。はい、ばんじゅんじゅいぷよぷとぷたじゅんちゃんぷんがいけいんとぷよぷなんたうな。るかばって、お願いがありますが、いやんだけさ、なんですか？実は明日は、友達と約束ありますので、働いてもらえますか？いや、かなんちゃんたるな。ちゃん、お願いがありますが、みなさんにおめでんちゃんぱん、ぴょんてじゃんたる。プロヨーグラボジュンもんとってのペーでたばんけそう、るかじゅんちゃんそう、きたたね、あんちもあい、るかしもあんちもいけいじゃんがな。なるかのんぴさじゃぽん、くじゅんあんにじゃいばんた。お名前は何ですか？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 ចឹងយើងអាចឆ្លើយនឹងខ្ញុំមកពីស្រុកខ្មែរអញ្ចឹងក្នុងនៃចឹងគេសួរថាតើណែមកពីណាដែរនៅក្នុងភាសាជប៉ុនគឺយើងអាចនិយាយបានថាដូកូការ៉ាគីម៉ាស្តាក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 ាដូកូនោះមានន័យថាទីណាខារ៉ា2ណាគីម៉ាស្តានោះពាក្យថាគីម៉ាសមកកសំណួរអញ្ចឹងដូកូខារ៉ាគីម៉ាស្តាកាតើអ្នកឯងបានមកពីណាឬក៏មកពីកន្លែងណាដែរអញ្ចឹងណាប្រយោគរបស់យើងបន្តទៀតនៅពេលដែលយើងចង់និយាយថាអូខ្ញុំឃ្លានណានេះឃ្លានបាយដល់ហើយនេះថាពងធ្វើការធ្វើការអញ្ចឹងអូដូចឃ្លានបាយដល់ហើយនេះអញ្ចឹងនៅក្នុងភាសាជប៉ុនគឺយើងអាចនិយាយបានថាអូណាកាកាស្គីម៉ាស្តាអូណាកាកាស្គីម៉ាស្តាお腹がすきました。お腹がすきました。ピタお腹、お腹なめんとぷへばよんぷらえちゃまな。がちぼらさすきました。なんかのんない。ぷよぴなんかぎぴぷよなんかぎぷらんじゃんでもどんあすきますんぷらさんぷらのぺでよん。きんばいでがいなぎぷらじゅむんぴすきますんないな。ちゃんのぺですきましたまねいた。とむろんのんかぎんじゃんのぺでおんよんばんきんぷんこわねえ。ちゃんがな。ちゃんおなかがすきましたまねいた。ឃ្លានបាយឬក៏ឥឡូវនឹងកោពោះហ្នឹងឃ្លានដល់ហ្នឹងលក្ខណៈអញ្ចឹងណាហេវបាយអីចឹងទៅអាហ្នឹងយើងចាំមកថាឬបើយើងចង់សួរវិញអូណាកាកាស្គីម៉ាស្តាកាតើណៃហេវបាយអត់ហេវបាយនៅអីចឹងណាគេឆ្លើយហៃអូណាកាកាស្គីម៉ាស្តាឥឡូវនឹងគឺឃ្លានបាយហើយលក្ខណៈអញ្ចឹងណាប្រយោគរបស់យើងបន្តទៀតនៅពេលដែលយើងចង់និយាយទៅកាន់ជប៉ុនថាឆ្ងាញ់ណាស់អីចឹងណានៅក្នុងភាសាជប៉ុនគឺយើងអាចនិយាយបានថាអូយស៊ីですねおいしいですね。おいしいですね。おいしいですね。みんなで、ちがいん、ちがいんな、ちがいんみんなもんね。ピッタ、おいしいなんか、ちがいんなんか、このお店じゃぽんな。はい、ですね。なんか、このようなタイム、バイオー、このスコットネイバータイム、みんちゃん、きんじゃ、おいしいですね。おいしいですね。ピッキンじゃ、きんじゃ、おいしいですね。おいしいな、ちがいんみんなもん。トマティアのペディユン、ちゃん、ジェイテカンナナマネア、リコトバン、きんじゃ、សូមរងចាំបន្តិចណាសូមចាំបន្តិចណាសូមរងចាំបន្តិចនៅក្នុងភាសាជប៉ុនគឺយើងអាចនិយាយបានថាちょっと待ってくださいちょっと待ってくださいちょっと待ってくださいបើយើងនិយាយញាប់ទៅណាちょっと待ってくださいちょっと待ってくださいちょっと待ってくださいねនៅក្នុងភាសាជប៉ុនちょっとនោះមានន័យថាបន្តិចបន្តួចវាស្មើនឹងពាក្យថា少しだいហើយ待ってនោះមកពាក្យថា待ちますរងចាំតិកដាសៃនឹងតម្រងសូមណាអញ្ចឹងចុះតម៉ាតិកដាសៃសូមរងចាំបន្តិចណា
ចុះតំតិករសៃសូមរងចាំបន្តិចពីច្រើនបើសិនជាអ្នកនៅជប៉ុនមកដែរលឺដល់ចុះតំតិករសៃពីច្រើនលឺត្រឹមតែចុះតំតិទេលក្ខណៈចុះតំតិទេគេប្រើគឺដាសៃណាពីច្រើនអ្នកដែរមេគាត់និយាយមកកាន់យើងអញ្ចឹងចុះតំតិទេចុះតំតិទេចាំតិចចាំតិចតែបើយើងនិយាយទៅកាន់មេវិញចុះតំតិករសៃសូមរងចាំព្រោះគឺដាសៃហ្នឹងវាគូសំណាដល់ពេលចុះតំតិនេះលក្ខណៈចាំបន្តិចចាំបន្តិចអញ្ចឹងណាបើយើងនិយាយចុះតំតិហ្នឹងវាស្មើនឹងពាក្យថាចាំបន្តិចចាំបន្តិចតែដល់ពេលយើងនិយាយចុះតំតិក្រោសៃមានន័យថាសូមរងចាំបន្តិចវាគូសំសម្រាប់អ្នកដបងឬក៏អ្នកដែលមានឋានៈខ្ពស់ជាងយើងទៅបើសម្រាប់មភៈយើងនិយាយពាក្យថាម៉ាត់តិឬក៏ចុះតំតិម៉ាត់តិតទេក៏បានឬក៏ចុះតំតិក៏បានដែរតែជាទូទៅបើគូសំហ្មងចុះតំតិគឺដាសៃក្នុងន័យអញ្ចឹងណាប្រយោគរបស់យើងបន្តទៀតនៅពេលដែលយើងចូលទៅកាន់បន្ទប់មួយឬក៏យើងចូលទៅក្នុងបន្ទប់របស់គេឬក៏ពេលខ្លះនៅក្នុងចំណោមមនុស្សច្រើនហើយយើងដើរចូលទៅអីហ្នឹងក្នុងន័យថាសូមអភ័យទោសឬក៏សូមរំខានហើយយើងគោះទ្វារពឹងពឹងពឹងទៅយើងនិយាយពាក្យហ្នឹងអាសូមអភ័យទោសសូមរំខានហើយលក្ខណៈអញ្ចឹងនៅក្នុងភាសាជប៉ុនគឺយើងអាចប្រើពាក្យហ្នឹងបានគឺគេប្រើពាក្យថាសិសរេស៊ីម៉ាសសិសរេស៊ីម៉ាសយើងគោះបន្ទប់ចូលទុកយ៉ាងហើយយើងនិយាយបើកទ្វារខ្វាច់យើងនិយាយសិសរេស៊ីម៉ាសអញ្ចឹងណាសិសរេស៊ីម៉ាសមានន័យថាសូមអភ័យទោសឬក៏សូមរំខានហើយអញ្ចឹងណាអសស៊ីអសសអសរេនិងអសអ៊ីយ៉ាងអានថាសិសរេស៊ីម៉ាសសិសរេស៊ីម៉ាសអ្នកណាចឹងណាសិសរេស៊ីម៉ាសសម៉ាសែនសិសរេស៊ីម៉ាសអសមអភ័យទោសឬក៏សូមរំខានណាដែលគេកំពុងធ្វើការយើងដើរចូលលេងចឹងណាក្នុងន័យអញ្ចឹងសិសរេស៊ីម៉ាសអ្នកណាចឹងណាសិសរេស៊ីម៉ាសមានន័យថាសូមអភ័យទោសឬក៏សូមរំខានណាសម្រាប់អ្នកដែលនៅជប៉ុនគឺដឹងហើយនៅពេលដែលយើងចូលទៅបន្ទប់របស់តាកែឬក៏អីហ្នឹងយើងគោះមិនគោះទ្វារគាត់3ដងទុងទុងហើយបានយើងនិយាយពាក្យសិសរេស៊ីម៉ាសអញ្ចឹងណាគឺមានសុភ័យតោអីនឹងក្នុងន័យអញ្ចឹងណាពាក្យរបស់យើងបន្តទៀតពាក្យថាសូមរំខានហើយឬក៏រំខានហើយនៅក្នុងភាសាជប៉ុនគឺយើងអាចនិយាយបានថាអូចាម៉ាស៊ីម៉ាសអូចាម៉ាស៊ីម៉ាសតែកណ្ដាលអញ្ចឹងណាអូចាម៉ាស៊ីម៉ាសមានសូមរំខានហើយឬក៏រំខានហើយហ្នឹងអូចាម៉ាស៊ីម៉ាសអសអូអសចាអសម៉ាអសស៊ីអសម៉ានិងអសសឺយើងអានថាអូចាម៉ាស៊ីម៉ាសអូចាម៉ាស៊ីម៉ាសណាអូចាម៉ាស៊ីម៉ាសលក្ខណៈថាយើងចូលទៅគេពងប្រូគ្នាអញ្ចឹងយើងដើរទៅដល់សម៉ាសេអូចាម៉ាស៊ីម៉ាសសំរំខានណាសំអីអញ្ចឹងទៅឬក៏យើងគេកំពុងនិយាយគ្នាសម៉ាសេអូចាម៉ាស៊ីម៉ាសអីយ៉ាងលក្ខណៈអញ្ចឹងណាអូចាម៉ាស៊ីម៉ាសមានន័យថារំខានហើយឬក៏សំរំខានហើយអីអញ្ចឹងណាលក្ខណៈអញ្ចឹងណាឧទាហរណ៍គេកំពុងធ្វើការគេហើយយើងពឹងគេអីធ្វើអីមួយអញ្ចឹងណាដល់ពេលគេជួយធ្វើយើងថាសម៉ាសេអូចាម៉ាស៊ីម៉ាសតានឹងនិយាយថាសំទោសដល់ខ្ញុំរំខានណាឬក៏យើងគេកំពុងនិយាយអញ្ចឹងសម៉ាសអូចាម៉ាស៊ីម៉ាសសំទោសខ្ញុំសូមរំខានអីចឹងលក្ខណៈចេះទៅយើងនិយាយទៅអូចាម៉ាស៊ីម៉ាសហ្នឹងយើងដឹងហើយភាសាខ្មែរយើងថារំខានហើយសូមរំខានតិចបានអត់អីចឹងអូចាម៉ាស៊ីម៉ាសមានថារំខានហើយណាពាក្យរបស់យើងបន្តទៀតនៅពេលដែលយើងធ្វើការហើយយើងចេញមុនគេឧទាហរណ៍ជាទូទៅគេធ្វើការចាប់ម៉ោង5ហើយអ្នកផ្សេងក៏ថែមម៉ោងដល់ម៉ោង5កន្លះហើយយើងអត់ចង់ថែមម៉ោងថ្ងៃហ្នឹងយើងចង់ចេញមុនទៅម៉ោង5អីចឹងអញ្ចឹងយើងអាចនិយាយនៅក្នុងភាសាខ្មែរអធិស្ឋានខ្ញុំសូមចេញទៅមុនហើយខ្មែរយើងមកជាទូទៅយើងគាត់និយាយបងខ្ញុំចេញមុនណាលក្ខណៈអញ្ចឹងហើយបើថាជប៉ុនមកគូសំគឺអធិស្ឋានខ្ញុំសូមចេញទៅមុនហើយអញ្ចឹងនៅក្នុងភាសាជប៉ុនគឺយើងអាចនិយាយបានថាអូសាគីនីសិសレシマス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 មានន័យថាសូមអធិស្ឋានខ្ញុំសូមចេញទៅមុនហើយឬក៏បើយើងនិយាយភាសាខ្មែរងាយយល់ហ្មងបងខ្ញុំចេញមុនណាលក្ខណៈបងខ្ញុំទៅមុនហើយឬក៏បងខ្ញុំចេញមុនហើយអីចឹងគេកំពុងធ្វើការយើងបញ្ញាប់ចេញទៅមុនអីចឹងបងខ្ញុំចេញមុនហើយណាលក្ខណៈអញ្ចឹងគឺអូសាគីនីសិសレシマスលក្ខណៈអញ្ចឹងវាគូសំមែនតើណាជាប្រយោគដែលត្រូវតែនិយាយចឹងមកដូចពេលដែលយើងមុនយើងចូលបន្ទប់ចឹងគឺយើងនិយាយសិសレシマスហើយនៅពេលដែលយើងរំខានឲ្យគេមួយចឹងយើងនិយាយពាក្យអូចាស៊ីម៉ាអូចាម៉ាស៊ីម៉ាសអីចឹងទៅនៅពេលដែលយើងចេញទៅធ្វើការមុនគេយើងដើរចេញមុនគឺយើងនិយាយពាក្យអូសាគីនីសិសレシマスអាហ្នឹងគឺជាវប្បធម៌របស់ជប៉ុនគេពីច្រើនគេនិយាយប្រយោគហ្នឹងមកពេលយើងនិយាយហ្នឹងទៅវាគូសំវាលក្ខណៈថាយើងដឹងពីវប្បធម៌របស់គេអញ្ចឹងណាលក្ខណៈអញ្ចឹងឯងដូចខ្មែរយើងមុននឹងជម្រាបលាយើងនិយាយពាក្យថាលាសិនហើយហ្នឹងគឺយើងលើកដៃសំពះអស់បងខ្ញុំសូមជម្រាបលាសិនហើយអញ្ចឹងអាលើកដៃសំពះហ្នឹងគឺបើយើងមិនត្រឹមតែនិយាយពាក្យបើកាលណាយើងធ្វើកាយវិការវារត់តែគូសំទៀតដូចគ្នាអញ្ចឹងបើយើងចេញមុនហើយយើងមិនបាច់និយាយក៏បានតែបើយើងនិយាយទៅវារត់តែគូសំអញ្ចឹងអូសាគីនីសិសレシマスតាមប៉ុនកន្លែងខ្លះគេកំណត់ឲ្យនិយាយផងក៏ថាបានដែរអូសាគីនីហ្នឹងមានថាមុនណាសិរេស៊ីម៉ាសហ្នឹងក្នុងន័យហ្នឹងវាអាចក្នុងន័យថាចេញតែមុនអញ្ចឹងអញ្ចឹងប្រយោគហ្នឹងគឺគេភ្ជាប់ទៅអញ្ចឹងតែម្ដងណាប្រយោគហ្នឹងគឺបើយើងបកមកពាក្យអំពាក្យគឺអត់ចេញទេតែបើបកមក clear ហ្នឹងហ្មងគឺមានន័យថាហ្នឹងហើយខ្ញុំសូមចេញមុនហើយអធិស្ឋានផងខ្ញុំទៅមុនហើយណាសូមទោសដែលបានជួយធ្វើការងារគ្នាដល់ចប់អីអញ្ចឹងទៅក្នុងន័យហ្នឹងគឺអូសាគីនីសិសレシ
ます。ね、あれ、あっちゃんぶよくなってもらうね。お先に失礼します。ジェスライン、ヨンチンモネね。ちょ、まてぃ。នៅពេលដែលយើងធ្វើការហើយទាំងអស់គ្នាអញ្ចឹងហើយថ្ងៃហ្នឹងយើងចប់ការងារអស់ហើយនៅក្នុងវប្បធម៌ជប៉ុនគឺគេមានពាក្យថាអូនឿយហត់ហើយថ្ងៃហ្នឹងនឿយហត់មែនតើណានឿយហត់ទាំងអស់គ្នាហើយយើងសម្រាកចេញសម្រាកអញ្ចឹងទៅក្នុងន័យហ្នឹងគឺនៅក្នុងភាសាជប៉ុនគឺគេមានពាក្យមួយគឺអូស្ការីសាម៉ាដេសអូស្ការីសាម៉ាដេសមានន័យថាថ្ងៃហ្នឹងគឺយើងអូស្ការីទាំងអស់គ្នាយើងនឿយហត់ទាំងអស់គ្នាហើយអញ្ចឹងគេគាត់និយាយថានឿយហត់ហើយនឿយហត់ហើយហ្នឹងគឺវប្បធម៌ជប៉ុនហ្នឹងណាខ្មែរយើងគឺដូចជាមិនសូវហ្នឹងគាត់ថាបងអរគុណច្រើនថ្ងៃហ្នឹងហត់ហើយបងណាអរគុណច្រើនសម្រាប់ការជួយយើងយ៉ាងអញ្ចឹងយើងនិយាយតែជប៉ុនគឺអូស្ការីសាម៉ាដេសណាអូស្ការីសាម៉ាដេសអូស្ការីសាម៉ាដេសអញ្ចឹងយើងគ្រាន់តែចាំថាជាទូទៅពេលដែលយើងចេញពីធ្វើការមុនគេបើអ្នកផ្សេងនៅហ្នឹងយើងអាចនិយាយជួបគាត់ក៏យើងនិយាយអូសាគីនេះស៊ីសេរីស៊ីម៉ាសហើយបន្ទាប់ពីហ្នឹងមកគេនិយាយពីបើថ្ងៃណាយើងធ្វើការចប់ទាំងអស់គ្នាហើយយើងត្រូវចេញមកដូចគ្នាអញ្ចឹងឬក៏កន្លែងធ្វើការហើយយើងធ្វើការហើយឬក៏ធ្វើអីមួយហើយអញ្ចឹងគឺយើងអាចនិយាយបានថាអូស្ការីសាម៉ាដេសអូស្ការីសាម៉ាដេសមានថានឿយហត់ហើយនឿយហត់ហើយណានៅក្នុងប្រទេសជប៉ុនអ្នកដែលធ្វើការបើយល់ដឹងហើយថាពាក្យហ្នឹងអាសាលឺអូស្ការីសាម៉ាអូស្ការីអញ្ចឹងគេអាចនិយាយអូស្ការីអូស្ការីសាម៉ាដេសឬក៏អូស្ការីសាម៉ាមានច្រើនប្រភេទណាអាហ្នឹងគឺអសរខាន់ជីវមួយនេះណាហើយអ្នកនរអាចចាំប្រយោគនឹងបានថាបើគូសមបំផុតគឺអូស្ការីសាម៉ាដេសដល់ពេលមេនិយាយមកកាន់យើងអូស្ការីដល់ពេលយើងនិយាយទៅកាន់នភិអូស្ការីសាម៉ាដល់ពេលនិយាយទៅកាន់មេអូស្ការីសាម៉ាដេសវាកាន់តែគូសមអីចឹងណាប្រយោគខ្លះយើងពិបាកបកមកភាសាខ្មែរយើងព្រោះពពធយើងអត់មានតន់និយាយចឹងណាយ៉ាងណាថាដូចខ្មែរយើងពេលចប់ការងារយើងក៏អត់មាននិយាយពាក្យអូស្ការីសម័យដែរបើនៅក្នុងវប្បធម៌របស់យើងអញ្ចឹងពេលខ្លះយើងពិបាកបកប្រយោគខ្មែរយើងបកឲ្យចំនេះគ្រាន់តែន័យធៀបថាអូវាមានន័យបែបហ្នឹងឯងមានន័យថាអូនៅហត់ហើយការងារហ្នឹងឯងអញ្ចឹងវាបែបហ្នឹងដូចពាក្យសាគីនីសេរីសម័យអញ្ចឹងវាមិនបកឲ្យចំឯហ្នឹងវាអត់មាននៅក្នុងវប្បធម៌យើងឯងអញ្ចឹងអញ្ចឹងអ្នកនរអាចសង្ឃឹមថានឹងយល់ពេលខ្លះប្រយោគហ្នឹងគឺយើងនិយាយនៅក្នុងជប៉ុនតែខ្មែរយើងអត់និយាយអញ្ចឹងឧទាហរណ៍ភាសាខ្មែរយើងណាអត់មានអីអញ្ចឹងទៅទៅមកទៀតនៅពេលដែលយើងចង់និយាយថាចាំជួបគ្នាស្អែកទៀតណាអានេះគឺទាំងខ្មែរយើងទាំងជប៉ុនមានទាំងអស់ពេលយើងលេងហើយស្អែកចាំជួបគ្នាណាលក្ខណៈអញ្ចឹងណាអញ្ចឹងនៅក្នុងភាសាជប៉ុនគឺនិយាយថា Mata Asta Mata Asta Mata Astaមកតាស្តានឹងមានន័យថាចាំជួបគ្នាស្អែកទៀតណាមកតានឹងម្ដងទៀតហើយអស្តានឹងគឺថ្ងៃស្អែកអញ្ចឹងគេនិយាយទៅពាក្យមកតាស្តាមកចាំជួបគ្នាស្អែកនឹងឯងណាចាំជួបស្អែកណាលក្ខណៈអញ្ចឹងមកតាស្តាលក្ខណៈអញ្ចឹងណាបន្តមកទៀតនៅពេលដែលយើងចង់និយាយថាសូមចូលរួមអបអរសាទរពាក្យថាចូលរួមអបអរសាទរឬក៏សូមចូលរួមអបអរសាទរនៅក្នុងភាសាជប៉ុនគឺគេអាចនិយាយបានថាអូមេដេតូហ្គូសាយម៉ាស់អូមេដេតូហ្គូសាយម៉ាស់おめでとうございます。おめでとうございます。あそお、あそめ、あそで、あそと、なんあそう、よんあんた、おめでとう。とまてご、あそざ、あそい、あそま、なんあそす、よんあんた、ございます。おめでとうございます。おめでとうございます。みねた、そうむちゅうろうもぼさと、ね。りゃがな、うとは、まっぺよんごっぷろんちょぷ、あんねよんた、よんじい。おめでとうございます。りゅうかまっぺよんごっ。មកបានប្រឡងសភាជួបមកធ្វើការនៅជប៉ុនអញ្ចឹងយើងអាចនិយាយថាអូមេដេតូហ្គូសាយម៉ាសសូមជួយរំអបអសាទរផងណាលក្ខណៈអញ្ចឹងទៅមកទៀតនៅពេលដែលគេរៀបការអញ្ចឹងណាហើយយើងចង់ជូនពរគេថាសូមជូនពរឲ្យមានសុភមង្គលណាឬក៏អ្នកដែលទៅភ្ជាប់ពាក្យឲ្យហើយយើងនិយាយថាអូសូមជូនពរឲ្យមានសុភមង្គលអាយុយឺនយូរសុភមង្គលមួយគ្នាណាអញ្ចឹងនៅក្នុងភាសាជប៉ុនគឺយើងអាចនិយាយបានថាអូសាវាសេនីណាติください អូសាវាសេនីណាติください、お幸せになってください。お幸せになってください。お幸せになってくださいね。お幸せね、めでたそぴゃめんこう。ね、なんちぼりばさ。なってくださいね、くらいでちえね。くださいね、そうま。ちゃん、お幸せになってください。そうもくらいでちえ、そぴゃめんこう。ちゃん、どぺいんぼう、おいたいねいかまいんま。そうもみんそぴゃめんこう。なんくにえいじゃんたいな。អូសាវាសេនីណាតិកដាសៃឬក៏ពេលខ្លះសង្សារចាស់យើងរៀបការយ៉ាងហ្នឹងយើងមិសេទៅអូសាវាសេនីណាតិកដាសៃសូមជូនពរមានសុភមង្គលលក្ខណៈអញ្ចឹងណាទៅមកទៀតនៅពេលដែលយើងចង់និយាយថាអបអសាទរខួបកំណើតឬក៏រីរាយបុណ្យខួបកំណើតឬក៏រីរាយថ្ងៃកំណើតអីអញ្ចឹងណារីរាយថ្ងៃកំណើតអបអសាទរថ្ងៃកំណើតអីអញ្ចឹងទៅឬក៏អបអសាទរថ្ងៃខួបកំណើតអីហ្នឹងនៅក្នុងភាសាជប៉ុនគឺយើងអាចនិយាយបានថា Tanjoubi omedetou gozaimasu Tanjoubiおめでとうございます。誕生日おめでとうございます。誕生日おめでとうございます。みんなたそうちょろもぼさと、ថ្ងៃខួបកំណើតឬក៏អបអរសាទរថ្ងៃកំណើតអីចឹងណា。Happy birthday ហ្នឹងណាភាសាអង់គ្លេសយើងហ្នឹង。
ทันจูบินเนี่ยไม่ได้ถักคุบกับนาทันจูบินนี่ถึงไงกับนาดนะสมมติทันจูบินนี่ถึงไงกับนาดหรือก็คุบกับนาดยังไงโอเมเดเตโกโซยมาสนะไม่ได้ทาออสซาโตหรือก็ยังแฮปปี้แฮปปี้นั่งในขนมปิซาอังเลยนั่งมีอะไรก็อ่านยัยท่าโอทันจูบิกิไทยมาสอโอมุติเนี่ยคลาบหายทุลบเลยโอทันจูบิโอเมเดโตโกโซยมาอันนั่งกันแต่กูซ้อมมันแต่ไปยืนยัยแต่กันแต่กายยืนยันตึ๊โอทันจูบิโอเมเดโตโกโซยมาเนี่ยส้มรีดีถึงไงคุบกับนาดยันตึ๊เราไปทำมัดเพย์มาทันจูบิโอเมเดโตไซมาสหรือก็ทันจูบิโอเมเดโตไอปนังคือบาร์ไหนแต่เปียเป็นทันจูบิโอเมเดโตไซมาสมีในท่าออบอสาโตทั้งไงคู่กับนาหรือก็รีดีทั้งไงกับนาได้ยังไงยกใครๆระบอกยืนในขนมทั้งไงนะคือยืนมีนประโยคแต่ตอนแต่นังการปราบปรามในขนมจีเพียบชั้นทั้งไงระบอกจนจิตจุปนพองได้นะจังในขนมเมรินระบอกยืนคือประโยคในคางเลิกคือยืนมีนแต่เสียสอกขันจีให้ในกันดานี่คือยืนมีนระบิบอันจีฮีรากันเอาในต่อในพองได้ให้นังยืนมีนบอกปลายจีใครมาระพิซาคือพิซาขมายระบอกยืนในคางกล่าวสำหรับในออกนี้ได้บานทลบประประหายังไอสดับอัมปีการอ่านหรือการบัญชีสำเร็จประแถมให้สำหรับเนี่ยได้กวดตบตรีมซาญี่ปุ่นให้เตรียมหนังมอบที่ญี่ปุ่นจองแจ้งใหญ่ซาญี่ปุ่นคล้ายๆนั่นคืออาจมือตามเยอะเมรินประโยคคล้ายๆระบบยังบานของได้แต่ยังประโยคตีมวยในขนมเมรินระบบยังในขนมทั้งไงคือในเป็ดยังจังใหญ่เปียทัศน์สมโตให้ยังจังสู่เพลย์เกย์หรือก็ยังจังโอเคปรับเพลย์ยังตนามวยทอทายยังมาดอกญี่ปุ่นให้ยังอดังถ้าตายืนถอยจังตอนนี้ฉันให้ยืนจังสู้กันแต่สมทบแต่อาจจะปรับเพลย์ยมติดบานนี่ให้บางกิสูยืนถอยยืนจังปรับเพลย์ตอนนี้ยังปรับยมจังเตอร์สถานีรถเพลิงหรือก็ยมจังเตอร์สลากกรงหรือก็ยมจังเตอร์ตีเป็ดยังถ้าตาชมถอยตามเพลย์นายฉันจะเปียกูซ้อมได้ยืนใจทบงมนต์ยังยืนสู้สมรู้ตะการเกณฑ์นั้นคือในขนมพิซซ่าญี่ปุ่นคือยังอันใหญ่บานท้าซูมิมาเซนมิชิโอซีติแต่ดักเกมาเซนกะすみません道を教えていただけませんかすみません道を教えていただけませんかね、ตํารงสมนูนะいただけませんかจําได้ថាសូមអភ័យទោសតើអាចជួយប្រាប់ផ្លូវខ្ញុំបន្តិចបានទេណាពាក្យថាすみませんអសសអសមិអសមអសសេនិងអសអឿនយើងអានថាすみませんវាជាភាសាដែលពេលដែលយើងប្រើនៅពេលដែលយើងធ្វើការនិយាយអីឬក៏យើងធ្វើការរំខានគេឬក៏អីហ្នឹងនៅពាក្យហ្នឹងគឺបើយើងបកប្រែចំមានថាសូមអភ័យទោសនឹងឯងនៅក្នុងភាសាខ្មែរណាអញ្ចឹងពាក្យថាすみませんនៅក្នុងភាសាជប៉ុនវាអាចប្រើបានច្រើនស្ថានប៉ុន្តែនៅពេលដែលយើងចង់សូមទោសគេមួយឬក៏យើងចង់រំខានគេមួយពាក្យច្រើននៅក្នុងភាសាជប៉ុនគឺគេប្រើពាក្យすみませんនៅក្នុងភាសាអង់គ្លេសគេហៅ excuse me ហ្នឹងតែគេថាすみません道を教えていただけませんかあすみませんちょっと聞きたいことがありますけれどもすみませんなんとかអញ្ចឹងទៅណាអញ្ចឹងពាក្យថាすみませんគឺត្រូវបានអាសាប្រើប្រាស់មែនទែនសម្រាប់អ្នកដែលធ្លាប់នៅជប៉ុនប្រហែលជាអាសាលឺប៉ុន្តែសម្រាប់អ្នកដែលត្រៀមឡើងមកទៅជប៉ុនគឺជាភាសាមួយដែលយើងគួរតែទន្ទេញចាំក៏ផងដែរណាពាក្យថាすみませんហ្នឹងមានន័យថាសូមអភ័យទោសមីឈីអសខាន់ជីនៅខាងលើណាមីឈីនេះមានន័យថាផ្លូវអូជាបរិវត្តសព្ទទេអូស៊ីតេមកពាក្យថាអូស៊ីអេម៉ាស់នេះអសខាន់ជីនៅខាងលើណាអូស៊ីអេម៉ាស់មានន័យថាបង្រៀនឬក៏ប្រាប់ទម្រង់តេនេះគឺបំបាយវិជ្ជករទេអ៊ីតដាកេម៉ាសេនកាហ្នឹងវាស្មើនឹងម៉ូរ៉ៃម៉ាសេនកាអាចទទួលបានអត់អីអញ្ចឹងណាអញ្ចឹងវាជាឃ្លារបស់គេតែម្ដងតេអ៊ីតដាកេម៉ាសេនកាហ្នឹងវាជាឃ្លារទម្រង់វិជ្ជករមួយដែរណាអញ្ចឹងមានន័យថាម៉េចយើងសរុបមកវិញស៊ឺមីម៉ាសេនមីឈីអូអូស៊ីតេអ៊ីតដាកេម៉ាសេនកាមានន័យថាសូមអភ័យទោសតើអាចជួយប្រាប់ផ្លូវខ្ញុំបានដែរឬទេអីអញ្ចឹងណាតេអ៊ីតដាកេម៉ាសេនកាគឺគេប្រាប់មកកាន់យើងណាតេអ៊ីតដាកេម៉ាសេនកាហ្នឹងតនបានទាំងអស់គ្នាអញ្ចឹងយើងនិយាយឲ្យខ្លីមកគឺすみませんមីឈីអូស៊ីតេតដាកេម៉ាសេនកាទម្រង់បែបហ្នឹងណាប្រយោគរបស់យើងបន្តទៀតនៅពេលដែលយើងចង់ប្រាប់គេថាអូសុំទោសខ្ញុំវិញផ្លូវហើយអីចឹងណាអញ្ចឹងទៅគេនឹងអូអញ្ចឹងឡើយណាចង់ទៅណាអីចឹងទៅសិតតែប្រយោគនៅពេលដែលយើងដើរឬក៏យើងមកប្រទេសជប៉ុនដំបងអីណាក្នុងករណីចឹងណាអញ្ចឹងយើងអាចនិយាយជាភាសាជប៉ុនបានថាすみません迷ってしまいましたすみません迷ってしまいましたすみません迷ってしまいましたតោះថាឥឡូវខ្ញុំដើរទៅស្ថានីយ៍រថភ្លើងហើយឥឡូវខ្ញុំដឹងដើរដល់ណាខ្ញុំបាត់ទិសតំបន់ណាខ្ញុំបាត់ទិសតំបន់ណាអញ្ចឹងខ្ញុំអាចនិយាយទៅកាន់ជប៉ុនថាសូមអភ័យទោសឥឡូវខ្ញុំវិញផ្លូវនេះហើយបានគេសួរយកឥឡូវអ្នកឯងចង់ទៅណាយើងប្រាប់ឬក៏យើងហុចកាតសារយីខដូយើងឬក៏យើងប្រាប់គេថានេះខ្ញុំចង់ទៅកន្លែងនេះកន្លែងនេះបង្ហាញរូបទៅមកគេថាអូអញ្ចឹងអ្នកឯងត្រូវដើរតាមផ្លូវនេះអីចឹងទៅវាមានរបៀបនិយាយច្រើនណាអញ្ចឹងនៅពេលដែលយើងចង់និយាយថាអខ្ញុំវិញផ្លូវហើយឬក៏អីហ្នឹងនៅក្នុងភាសាជប៉ុនគឺ迷ってしまいましたតែបើយើងចង់ប្រាប់គេថាអសុំទោសឥឡូវខ្ញុំវិញផ្លូវហើយតែអ្នកឯងអាចជួយប្រាប់ខ្ញុំបានទេខ្ញុំគូទៅណាទៅណាអីចឹងទៅណាអញ្ចឹងយើងអាចនិយាយជាភាសាជប៉ុនបានថាすみません迷ってしまいました
すみません迷ってしまいました。すみませんという考えは、そういうことです。迷ってのピータ、マオピータムロンピチコーリジムバイトチータムロンテーナ、マヨイマスナメリタムウェイナ、ジャンマヨテシマイマスタ、アソカンチーナカンルーネ、ジャンピータマヨテシマイマスタメリタジャンバンウェイナイ、ウェイナンマンウェイナサムダイルンウェイプルーナ、ジャンノクノンピザジャポンチアスナイン、クー、ナペダジャンディエイモイルジャンオカンキモドキムジャンダーマンクー、ジャンタルプラピータムロンスミマセネ。ពាក្យ Gomen ងាសៃគឺមិនត្រូវបានប្រើនៅកន្លែងហ្នឹងទេអ្នកដែលចេះជប៉ុនពីមុនមកណាអាចដឹងកន្លែងហ្នឹងណាអញ្ចឹងនៅពេលដែលយើងចង់ស៊ូណោមឬក៏យើងចង់ធ្វើអីមួយហ្នឹងគឺយើងត្រូវតែឲ្យតន់កន្លែងហ្នឹងណាតេតងទៅនឹងការប្រើប្រាស់ពាក្យហ្នឹងផងដែរណាអញ្ចឹងពាក្យថា Mayo ហ្នឹងគឺវងវែងណាវងវែងហ្នឹងឯងអញ្ចឹងក្នុងភាសាជប៉ុនណាណាតែនៅពេលដែលយើងបបាយទៅជាតម្រងទេគឺ Mayote Shimaimasu Sta មានថាវងវែងផ្លូវហើយណាសូមអភ័យទោសខ្ញុំវែងផ្លូវហើយធ្វើមិនទេនេះពីរបស់យើងបន្តទៀតនៅពេលដែលយើងមកដល់ប្រទេសជប៉ុនហើយយើងចូលទៅកាន់ហាងហើយយើងចង់ប្រាប់គេថាខ្ញុំសូមទឹកតែមកលក្ខណៈអញ្ចឹងណានៅក្នុងភាសាជប៉ុនគឺយើងអាចនិយាយបានថាអូចៅគូដាសៃអូចៅគូដាសៃអូចៅគូដាសៃមានន័យថាសូមទឹកតែចុះបើមីស៊ូវិញអញ្ចឹងមីស៊ូគូដាសៃសូមទឹកនឹងឯងណាពាក្យថាអូចៈនេះអសហានជីនឹងខាងលើអូចៈនឹងគឺទឹកតែណាអូជាបរិវាស័ព្ទគូដាសៃនឹងសូមណាពាក្យគូសំចឹងអូចៅគឺដាសៃមានថាសុំទឹកតែហើយបើយើងថាចង់សុំទឹកវិញទឹកធម្មតានៅក្នុងភាសាជប៉ុនគេថាមីស៊ូអញ្ចឹងមីស៊ូគឺដាសៃអីយ៉ាងទៅណាអូចៅគឺដាសៃមានន័យថាសុំទឹកតែអញ្ចឹងយើងបដូរតែនាមនៅខាងមុខនេះទៅគឺបានហើយតើបានទេពាក្យរបស់យើងបន្តទៀតនៅពេលដែលយើងសរុបចង់សួរគេថាតើនេះតម្លៃប៉ុន្មានណារបស់នេះតម្លៃប៉ុន្មានឧទាហរណ៍យើងចោលហ្មងយកចេះពាក្យឧទាហរណ៍ថាទូរស័ព្ទកុំតើយកចេះពាក្យអស់ហ្នឹងអញ្ចឹងយើងចោលហ្មងអានេះតម្លៃប៉ុន្មានអានេះតម្លៃប៉ុន្មាននេះតម្លៃប៉ុន្មានលក្ខណៈអញ្ចឹងណានៅក្នុងភាសាជប៉ុនគឺយើងអាចនិយាយបានថា これはいくらですか?これはいくらですか?ប៉ានេះこれはいくらですか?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 ដែលមានន័យថាតើនេះថ្លៃប៉ុន្មានណាទៅមកទៀតនៅពេលដែលយើងចង់សួរគេឧទាហរណ៍យើងទិញអីវ៉ាន់អីនៅជប៉ុនឬក៏អីនឹងហើយយើងចង់សួរគេថាតើយើងអាចបង់ប្រាក់តាមរយៈសាច់ប្រាក់សុទ្ធបានដែរឬទេឧទាហរណ៍យើងអត់មានវីសាកាតទេយើងចង់សួរគេយើងអាចបង់លុយសុទ្ធបានអត់អីអញ្ចឹងណានៅក្នុងភាសាជប៉ុនគឺយើងអាចនិយាយបានថា Genkin de haraimasu ka? Genkin de haraimasu ka?អក្សរ kanji នេះគឺអក្សរ genkin genkin មានន័យថាសាច់ប្រាក់សុទ្ធជាលុយមិនមែនជាវីសាកាតឬក៏មិនមែនជាការផេតាម QR code ទេអាហ្នឹងគេហៅ genkin ហ្នឹងគឺសាច់ប្រាក់ណាដេហ្នឹងជាបរិវាស័ព្ទទេ haraimasu ka ហ្នឹងជាទម្រង់សំនួរណាអញ្ចឹងមកពាក្យ haraimasu អាចចំណាយអាចបង់ឬក៏អាចទូទាត់សាច់ប្រាក់ហ្នឹងអីចឹងទៅកជាទម្រង់ជាបរិវាស័ព្ទសំនួរណាអញ្ចឹង genkin de haraimasu ka genkin de haraimasu kតើខ្ញុំអាចបងតាមរយៈសាច់ប្រាក់បានដែរទេតើខ្ញុំអាចបងជាលុយសុទ្ធបានអត់ទិញឯវ៉ាន់ហ្នឹងណាតោះមកទៀតនៅពេលដែលយើងចង់សួរគេថាតើខ្ញុំអាចចាយតាមវីសាកាតបានអត់មែនទេថាខ្ញុំអត់មានលុយសុទ្ធទេអញ្ចឹងខ្ញុំអាចបងតម្លៃទំនិញហ្នឹងតាមរយៈវីសាកាតបានអត់ឬក៏ខ្ញុំអាចផេលុយហ្នឹងតាមវិញបើយើងនិយាយភាសាទូទៅឥឡូវគេនិយាយផេតែខ្ញុំអាចផេលុយហ្នឹងតាមវីសាកាតបានអត់អញ្ចឹងណាអញ្ចឹងពាក្យថាវីសាកាតនៅក្នុងភាសាជប៉ុនគឺ credit card វាពាក្យកំចីណាអញ្ចឹងយើងអានមួយមួយមកクレジットカードで払えますか?クレジットカードで払えますか?クレジットカードで払えますか?ទឹកខ្ញុំអាចបង់លុយតាមវីសាកាតបានអត់អញ្ចឹងណាអញ្ចឹងអានមួយអក្សរគឺអក្សររេណាគឺរេអក្សរជីជីសៃតុនិងជីសៃសឹនិងតុយើងអានថាជីតុណាអញ្ចឹងクレジットカードណាអក្សរខនឹងអូសទៅយើងអានカードអញ្ចឹងនៅពេលដែលយើងអានញាប់មក credit card ណា credit card នោះមានន័យថា visa card ណា credit card では払えますか払えますか credit card では払えますかតើខ្ញុំអាចបង់លុយតាម visa card បានអត់អញ្ចឹងពាក្យថាបង់លុយតាមលុយសុទ្ធគឺយើងប្រើ genkin で払えますかនៅពេលដែលយើងចង់និយាយថាតើអាចបង់លុយតាម visa card បានអត់យើងអាចនិយាយថា credit card では払えますか?ឬក៏クレジットカードで払えますか?とんばね。
ពាក្យរបស់យើងបន្តទៀតសម្រាប់អ្នកដែលគាត់ចេះជក់បរិយាចឹងនៅពេលដែលយើងចង់សួរជប៉ុនថាកន្លែងនេះអាចជក់បានអត់ដល់ក្នុងហាងនឹងជក់បានអត់ឬក៏កន្លែងនេះជក់បានអត់អីចឹងណានៅក្នុងប្រទេសជប៉ុនវាមានកន្លែងណាគេហាមជក់បរិយាកន្លែងខ្លះគឺវាមានកន្លែងអនុញ្ញាតឲ្យជក់បានអីចឹងអញ្ចឹងយើងសួរបញ្ជាក់គេសិនមុននឹងយើងធ្វើអីណាអញ្ចឹងកន្លែងហ្នឹងនៅក្នុងភាសាជប៉ុនគឺយើងអាចនិយាយបានថាここは喫煙できますか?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 ね、ここなんかすんだるてぃに、こんらいにね、喫煙なんかちょね、どぺできますか?あーってろーってあんちゃんがね、ここは喫煙できますか?たーこんらいに、ちょばらいばんあーって、ちょばらいばんだるてぃ、ちゃんがね、នៅពេលដែលគេប្រាប់វិញថាកន្លែងនេះគឺឬក៏យើងចង់សួរថាកន្លែងជក់បរិយានៅកន្លែងណាគឺយើងអាចប្រើមកប្រយោគផ្សេងមួយទៀតបានណាមិនយើងចង់សួរគេថាតើកន្លែងនេះជក់បរិយាបានអត់ Koko wa kisen de kimaska អាហ្នឹងយើងសួរបែបហ្នឹងហើយនៅពេលដែលយើងចង់សួរមកបែបទៀតថាយើងសួរថាតើកន្លែងជក់បរិយានៅកន្លែងណាធម្មតានៅកន្លែងហាងអញ្ចឹងវាមានទុកដែលអាចជក់បរិយាបានគេបិទខ្ចក់អីចឹងយើងជក់នៅក្នុងនងឬក៏កន្លែងជក់បរិយាខ្លះវានៅខាងក្រៅហាងអីចឹងទៅឬក៏កន្លែងខ្លះគេមានមកកដប់ឲ្យជក់ព្រោះនៅជប៉ុនយើងដឹងហើយកន្លែងហាមខោតខាត់ចំពោះការជក់បរិយាមានច្រើនណាស់ណាកាលគីណែនជក់ហ្នឹងណាអញ្ចឹងនៅពេលដែលយើងចង់សួរថាតើកន្លែងជក់បរិយានៅកន្លែងណាយើងអាចសួរជាភាសាជប៉ុនបានថា Kisen sho wa doko desu ka ね Kisen sho wa doko desu ka Kisen sho wa doko desu ka Kisen sho wa doko desu kキスエンショはどこですか?キスエンショはメタカンラインチュッバレイな。カンラインはスムラップオイチュッバレイバーン。ウィハミン、ポンモイスムラップダカトイバレイヤンタウル、コバナクノンハンキカンラインでアチュッバレイバーン、カラインでチュッバレイアッバーン、イチンタウル、コマパポードネットウタウルジャンアナ。ジャンキスエンショはメタカンラインチュッバレイな。どこなんスムダウルカンラインナー、ピアナカンラインナー、ティナイジャンタウル。キスエンショはどこですか?តើកន្លែងជក់បរិយានៅឯណានៅកន្លែងណាណាពាក្យរបស់យើងបន្តទៀតនៅពេលដែលគេប្រាប់ឬក៏គេបិទនៅលើกระดาษពីច្រើនគេសរសេរនៅលើกระดาษសរសេរកាត់ហ្មងគឺសរសេរអក្សរខាន់ជីមួយនេះឯងចឹងណាប៉ុន្តែប៉ះសិនបើគេនិយាយប្រាប់ថាកន្លែងនេះគឺហាមជក់បរិយាអាហ្នឹងគឺគេនឹងនិយាយពាក្យនេះហើយគឺ Koko wa kinen desu Koko wa kinen desu Koko wa kinen desuここのもสำดาวលើទីនេះណា kin and នឹងហាមជក់បារីអញ្ចឹងここは kin and ですねទីនេះឬក៏កន្លែងនេះហាមជក់បារីអ្នកអរគ្នាប៉ះសិនបើត្រូវឡើងមកជប៉ុនឬក៏អ្នកដែលកំពុងទៅរស់នៅប្រទេសជប៉ុនហើយចង់ដឹងសម្គាល់អក្សរខាន់ជីហាមជក់បារីនឹងអនុញ្ញាតចំពោះការជក់បារីគឺយើងមើលអក្សរមួយនេះកាលណាឃើញពាក្យ kin and មានន័យថាកន្លែងហ្នឹងគឺហាមជក់បារីជាច្រើនគេទៅសេអក្សរហ្នឹងហើយគូវងវោក៏ហមណាអាហ្នឹងគឺសំដៅលើហាមជក់បារីហើយបើកាលណាគេទៅសេអក្សរមួយនេះណាKisen នេះមានថាគេអនុញ្ញាតឲ្យជក់វិញណាទាន់បានណាអញ្ចឹងពាក្យថា Kinen នេះគឺសំដៅលើពាក្យថាហាមជក់បារីនឹងឯងទាន់បានណាអញ្ចឹង Koko wa Kinen desu នោះមានថាកន្លែងនេះគឺហាមជក់បារីជក់អត់បានទេអញ្ចឹងណាទៅមកទៀតនៅពេលដែលគេបិទกระดาษឬក៏គេចង់និយាយប្រាប់យើងថាយើងទៅមកជប៉ុនហើយយើងនិយាយលឺៗអីអញ្ចឹងណាឬក៏គេចង់ប្រាប់យើងថាសូមឲ្យរសារភាពធីមស្ងាត់អីអញ្ចឹងកុំឲ្យប៉ះពាល់ដល់អ្នកនៅបន្ទប់ក្បែរហ្នឹងឬក៏អីអញ្ចឹងទៅនៅក្នុងភាសាជប៉ុនពាក្យថាសូមរក្សាភាពស្ងៀមស្ងាត់គឺគេសរសេរឬក៏គេអាចនិយាយបានថា Shisukani shite kudasai Shisukani shite kudasai ណា Shisukani shite kudasai តម្រង shite kudasai មានសូមណាអញ្ចឹង Shisuka ហ្នឹងមានន័យថាស្ងៀមស្ងាត់នេះ Shisuka ហ្នឹងស្ងៀមស្ងាត់នេះជាវរស័ព្ទទេ shite ហ្នឹងធ្វើណា kudasai ហ្នឹងសូមអញ្ចឹងShisukani shite kudasai សូមធ្វើស្ងៀមស្ងាត់ហ្នឹងមានសូមរក្សាភាពស្ងៀមស្ងាត់នឹងឯងបើយើងបកឲ្យត្រូវជាភាសាខ្មែរណា Shisukani shite kudasai Shisukani shite kudasai មានសូមរក្សាភាពស្ងៀមស្ងាត់ទៅមកទៀតនៅពេលដែលយើងចង់សួរគេថានៅក្បែរនេះមានធនាគារដែរអត់ឧទាហរណ៍ថាយើងមកទៅជប៉ុនអញ្ចឹងយើងសួរសាមប៉ៃយើងឬក៏យើងសួរសិស្សច្បងយើងឬក៏សិស្សប្អូនយើងអីចឹងថានៅក្បែរហ្នឹងមានកន្លែងណាមានធនាគារអត់នឹងខ្ញុំចង់ទៅដកលុយបន្តិចឬក៏ចង់ទៅវេលុយឯងចឹងណាអញ្ចឹងនៅក្នុងភាសាជប៉ុនគឺយើងអាចនិយាយបានថា Kuno ginko wa arimasu ka? Chikaku no ginko wa arimasu ka? Chikaku no ginko wa arimasu ka?
近くの銀行はありますか？ダメンテネキーのカバーにダイルテ。あそ、近くにメネタンのチェッドコンのカバーね。で、カキンジェ、近くにエージェント、ポンタイ。近くの銀行は、ペサンジェ、ビチャンキンジェ、近くの、近くに、ビタカスレイマサイ。近くに、ジャンキープラピア、近くの銀行は、銀行にメネタネキーね。ワチボールサブ、アリマスのミンのペタンカットチーズのウィン。ジャン、近くの銀行は、アリマスか？タミンテネキーナのカバーナンエ、トンバーネ、近くの銀行はありますか、ね、近くの銀行はありますかスカスノージンタルタンコスレンジンありますかタミンテネキーナのカバーナンオーディンジンタル。トムテンのペディジンチョンジェイリグジンチョンソウトサチボン、リコタカイボジンタタダウビナンタロスタンディバンオーディンタ。ビティジンタロスタンディナンウィチハイパナイバジンダウト。ai tới bàn ọt lại là đá tới vì chật được của vị trí ai chẳng những trong số thật bậc cho chi lan khổng được cho chi con giống bậc đá tới từ đó lắm nó lại là đá tới cao đó nó chẳng hạn như ai su chi pizza cho bọn bàn thá ikimade aroite ikimasu ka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 駅まで歩いて行けますか、ね、駅まで歩いて行けますかメネタタジンアイダービティニタドスタニバンダイテイ。だからアンチェンね。駅にメネスタニロプルのヨンジェイマンナン。まで、ダーね。歩いてなんかダー。行けますかなんかアイタバンドイダーニャンバンドン。駅まで歩いて行けますかタジンアイダーとドスタニーのボビー。ジョンアイバナナナムタマダードロン。ピサカマイジンクユンソーラマダードメネタ。vì mình chẳng ai biết có việc mình chật bị đây mà đa đó là dương vậy việc mà đa đó chỉ sao không ai dương được anh việc là bao dương mình tổ tiết nó về đại dương prap lời kia được cái thời bản kia prap mà can dương thay xôm đa thời tròn của tôi thay oh mình anh chọn từ stand đấy dương chẳng này nhờ đa tam lần đi từ tròn lâu tới cứ đo stand đấy dài là cái anh chẳng đấy chẳng được không sao cho pon cứ dương như vậy thay konomichio masugu ite kudasai konomichio masugu ite kudasai この道をまっすぐ行ってください。この道をまっすぐ行ってください。この道をまっすぐ行ってください。この道、めねたプラウムにね、道のようなプラウナ、おちぼるばさて、まっすぐめねた、トランね、行ってなくて、ください、そう、じゃん、まっすぐ行ってください、そう、トランのほうだね、トランのあんじゃん。この道をまっすぐ行ってください。ใส่ส้มเติมตามเพลิงนังตรองหัวเติ้ลคือดอลสถานีรถเพลิงอ่ะดาตามเพลิงทงนังตรองหัวเดิมบอดบอดอะไรดอลอะไรอย่างนั้นจังนะเปียร์ดอบยืงเหมือนตัวเตี้ยเนอเปย์ดูตัวทายืงเวงเพลิ้งหายืงหมอดอยืดหมอหนักหรือก็ไอ้นั่งตะบงร้อยมนังยืงปราบแฮดพอลกี่ในขนมปิซาจะปนหรือในขนมบบทัวจะปนกึ่งจังมนังยืงในยัยปราบแฮดพอลทำมูลแฮดไอ้บ้านจะยืงหมอยืดคือยืงเถิดสมโตกิสันตะบงร้อยไม่ได้ท่าก็มองบ่อยเยอะไงยังมองยุดก็จะก็มองอันเช่นยังสมโตเกี่ยหายจำยังปรับท่าโอมูลหัดไอมูลหัดไอยังก้มไปจ้าฮะอะไรนั้นพิจารณ์ยังปรับหัดพอแล้วบันยังสมโตบันได้จิตตุเต้คือในขนมจุปนคือยังสมโตให้บันยังปรับหัดพอก็มองบันได้จ้าบันดาวอะไรนั้นนะเช่นเปียท้าสมโตพองได้บันหมอกยุดจังในขนมปิซาจุปนคือยังอันใหญ่บันท้าโอโซกุนาเตะโกเมนาไซโอโซกุนาเตะโกเมนาไซโอโซกุนาเตะごめんなさい。遅くなってごめんなさい。みなさんもペイトポンで基本番もゆでんじゃん。遅くにめないたゆでなってなんばんちゅう。遅くなってなんばんちゅう。ばんもゆでんじゃん。ごめんなさい。みなさんもペイトルコソンと。ウィコピピスミマセンマンキュー。そのペイトルもアイスをプラバンオーディンと。ごめんなさい。みなさんもハイムウィハイ。ゆんとかソンと。とんばね。んじゃん。遅くなってごめんなさい。โอโซกุนาเตะโกเมนาไซส่งมาไปตัวพ่องดึกยมมองยืดตามประตูคือดอซาแต่ยมเวงเพลยมบ่บะโรยจังเตอร์ตอนบ่านะนะกลายนังเปียดอบอยืงเตี้ยนเปย์ได้ยืงจังใหญ่หรือกระเถิบบานกินยืนทั้งนั้นเลยในข้างขาไม่ลิงเนี่ยเตอร์เป็นการไอจังอะขนมในนั้นในขนมซาญี่ปุ่นคือยืงอันใหญ่บานท้าอเมกาฟุติมัสอเมกาฟุติมัสอเมกาฟุติมัส雨が降っています。
อเมก้าฟุตเตมาเป็นทำเมกกับปงพลิงนะอเมนี่คือเป็นในท่าเมกพลิงนะอเมนั่นคือพลิงไฮก้าฟุตเตมานั่นจีตมรงบอดสับจังเปียท่าอเมก้าฟุตเตมานั่นคือสำดาวเลือเมกพลิงกับปงพลิงนั่งไอ้นะเมกกับปงแต่พลิงเตอีมัสนั่งกับปงนะอเมก้าฟุตเตมาเป็นทำเมกกับปงแต่พลิงจังมันได้แค่เยอะประตูไปยังบานเมื่อการไปโยนในเลอร์สกรีนก็โดนเจียกาจะจำแนกระบบอ่านก็โดนจะระบบปราบปรามในเลอร์สกรีนยังไม่ได้ประชาชนแต่ต้องออกคะแนนมีนสำนูก็โดนจะมีนสำงอนคอมมันในข้างกล้องวิดีโอระบบยังเมาส์ยังหนังทัวร์การฉลายท็อปในวิดีโอประตูเตี๋ยไทยประชาชนแต่ต้องออกคะแนนมีนสำนูก็โดนจะจับดังอันปีประโยชน์คล้ายๆแบบนามุ้ยไอปราบข้างเยอะยังหนังรีบจำประชาชนยังมีนเปย์กับคนของการรีบจำในต้องออกคะแนนฉันออกคนฉันจะพูดการเมื่อวิดีโอวันนี้หาจุดพูดเนี่ยได้เติบแต่บานเมื่อวิดีโอยังในขนมเมรีระบบยังในทั้งไงนี่มีแบบน้องจองรีมซาจุดปนปีกับรถดับโบลโลตดอกกับรถมาชมในขนมปราซาจุดปนในขนมปีซาจุดปนปีกับรถอันปรามโลตดอกกับรถอันปีหรืออันมวยในขนมปีซาจุดปนไอ subscribe channel youtube ระบบยังนำไปติดตัวบานวิดีโอทุกไม่นี่พร้อมได้ต่างจังออกคนฉลาดประสบการณ์ขนมการประโยชน์กระดูกจิกาอ่านแต่มีการข้อชงเลยนะอาชีพสายจมพัวเรียมจะบอกในใจภาษาญี่ปุ่นมนพองออกคนฉลาดจุกในตัวกระดูกคนฉลาดบ๊ายบาย